បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះនាទីប្រវត្តិសាស្ត្រខ្មែរសូមជម្រាបជូនជាបន្តនៅវគ្គបញ្ចប់នៃសម័យចេនឡាទីចុងសតវត្សទី6រៀងមកដល់សតវត្សទី9នគរចេនឡាមានព្រះមហាក្សត្រគ្រងរាជ្យ9អង្គគឺព្រះបាទស្រុតតវរ្ម័នព្រះបាទស្រេដ្ឋវរ្ម័នព្រះបាទវីរៈវរ្ម័នព្រះបាទភវវរ្ម័ន ព្រះបាទមហេន្ទ្រវរ្ម័នព្រះបាទអ៊ីសានវរ្ម័នព្រះបាទភវវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី1និងរាជព្រះនាងជ័យយៈទេវីគ្រិស្តសករាជ713នៅរាជព្រះបាទជ័យវរ្ម័នទី1ឯកសារភិក្ខុវិរិយតោបាងខាត់សរសេរថានៅរាជព្រះបាទជ័យវរ្ម័នទី1នោះស្រុកខ្មែរបែកបាក់ជាពីរគឺចេនឡាដីគោកនិងចេនឡាដីទឹក ភាគខាងជើងចាប់ពីប្រទេសលាវចុះមកឯភាគខាងត្បូងគឺកម្ពុជាក្រោមសព្វថ្ងៃនេះ ចេនឡាទាំងពីរច្បាំងគ្នារហូតដល់សតវត្សទី4នៃពុទ្ធសករាជស្មើនឹងសតវត្សទី8នៃគ្រិស្តសករាជ សតវត្សនោះសាវតាខ្មែរស្ថិតនៅក្នុងភាពអាថ៌កំបាំងប្រហែលមកពីទទួលការវាយលុកនៃនគរស្រីវិជ័យ សុមាត្រានិងជ្វាទើបបានជាយើងបាត់ប្រវត្តិមួយរយៈ ចំណែកសិលាចារឹកវត្តខ្នាស់ បានចាល់ចែងថាព្រះនាងជាយៈទេវីជាបុត្រីព្រះបាទជាយៈវរ្ម័នទី1ក្បត់បន្ទុកព្រះរាជការធ្ងន់ធ្ងរពេកព្រះនាងសោយសោកជាខ្លាំងនៅព្រះដាល់ព្រះនគរកើតកលាហលទោះជាខំដោះរាជយ៉ាងណាក៏ព្រះនាងម្ចាស់ពុំអាចផ្សះផ្សាព្រះនគរបានឡើយទំនងជារាជនោះហើយដែលទឹកដីខ្មែរបែកបាក់ជាពីរគឺជេនឡាដីគោកនិងភាគខាងជើងហ្វូណនទឹកលិចនៅភាគខាងត្បូង ទឹកអ្នកប្រវត្តិវិទូសន្និមត់ថាកម្ពុជាសម័យចេនឡាដីគោកនិងចេនឡាដីទឹកចុងសតវត្សទី7លើចេនឡាដេឡាដែរឬចេនឡាឌូចំណែកសារព័ត៌មានអង្គវត្តគ្រឹះសករាជ1906ចុះផ្សាយដោយសង្ខេបថានៅតាមសតវត្សទី8នៃគ្រឹះសករាជអធិរាជាណាចក្រខ្មែរមានចលាចលផ្ទៃក្នុងប្រទួងប្រទៀងគ្នាបានបែកជាពីរផ្នែកគឺចេនឡាដីគោកនិងចេនឡាដីទឹក នៅពេលនោះប្រទេសជ្វាឧស្សាវាមានព្រះមហាក្សត្រដ៏ខ្លាំងពូកែនាយរាជវង្សសៃលិនត្រៈដែលបានយកឈ្មោះចក្រវាលទិនឈ្មោះស្ដេចនគរភ្នំស្រុកខ្មែរបកប្រែបន្ទាប់ពីយកជ្រោយប្រទេសម៉ាឡីយូទុកលោកប្រទេសចម្ប៉ានិងតុងកឹងបានមកវាយយកចេនឡាស្ដេចខ្មែរដែលគ្រងរាជនៅរាជធានីសម្បូបានត្រូវស្ដេចជ្វាធ្វើគុតកាត់ព្រះកេសនិងបានចាប់ព្រះអម្ចាស់ខ្មែរម្នាក់ដែលជាអនាគតជ័យវរ្ម័នទី2 បានវិវត្តចូលមកមានទភូមិវិញនិងបានរំដោះស្រុកពីពួកជ្វាលនៅរយៈដែលចេនឡាបែកបាក់ជាពីរនោះសាវនាខ្មែរបាត់បង់សក្ខីភាពបាត់ប្រវត្តិបាត់ដានរហូតដល់គ្រិស្តសករាជ802ក្នុងរាជព្រះបាទជ័យវរ្ម័នទី2ទើបប្រវត្តិសាស្ត្រខ្មែររំទឺកិត្តិស័ព្ទជាថ្មីឡើងវិញក្នុងវគ្គកម្ពុជាសម័យអង្គរ នៅរយៈដ៏អាថ៌កំបាំងនោះអ្នកប្រវត្តិវិទូបរទេសបានរកឃើញព័ត៌មានយ៉ាងពិតប្រាកដតាមរយៈរឿងនិទានរបស់ជនជាតិអារ៉ាប់ពីរនាក់ដែលបាននិទានថាកងទ័ពជ្វាពិតជាបានវាយលុកនគរចេនឡាយ៉ាងពិតប្រាកដមែននៅគ្រិស្តសករាជ906ដល់ប្រាំដល់ 611មានអ្នកដំណើរអារ៉ាប់ម្នាក់ឈ្មោះម៉ាស៊ូឌីបានទុកដំណឹងឲ្យយើងដឹងខ្លះៗថាលោកកម្ពុជាមានប្រជាជនច្រើនណាស់ គឺច្រើនជាងនគរណានាទាំងអស់បើចេញដំណើរពីជ្វាទៅគេត្រូវចំណាយពេលអស់10ថ្ងៃឬ20ថ្ងៃតាមតែល្បឿនខ្យល់ចំណែករឿងនិទានស្ដីពីចម្បាំងនគរស្រីវិជ័យនិងនគរចេនឡានោះម៉ាស៊ូឌីនិងអាប៊ូសៃដំណើរថាអង្គរយឺរេស៊ីកាលពីព្រេងនាយព្រះរាជាណាចក្រខ្មែរបានធ្លាក់ក្នុងអំណាចស្ដេចក្មេងព្រឹលមួយអង្គអង្គជឿនឹងផាំងស៍ដាំងការ៉ាក់ទ័រណាប់ជារលមងគុំ ត្រង់នេះខ្ញុំបាទសូមបើកវងក្រចកជម្រាបបន្ថែមថាក្នុងពងសាវតាខ្មែរទំព័រ១៩មានសរសេរថាចលសក្រាច២៨៧រៀបស្ដេចកំជិលផេះចលសក្រាច២៩រៀបស្ដេចកំនុលចលសក្រាច៣០២រៀបស្ដេចតាក្រែងចលសក្រាច៣១០រៀបស្ដេចពៀល ស្ដេចក្មេងព្រើលអង្គនោះមានព្រះរាជវាំងនៅក្បែរស្ទឹងទឹកសាបចម្ងាយពីវាំងទៅសមុទ្រ
ត្រូវដើរមួយថ្ងៃហើយមួយទ្រង់មានប្រតិយ៉ាងចម្លែកក៏ត្រាស់ទៅនាមមើលអ៊ីស្លាមម្នាក់ដែលនៅបំរើរាជព្រះអង្គថាយើងចង់ឃើញព្រះសេរសាស្ដេចជ្វាដាក់នៅក្នុងថាសមួយយកមកតម្កល់នៅនឹងមុខយើងចង់ឃើញព្រះសេរសាស្ដេចជ្វាដាក់នៅក្នុងថាសមួយយកមកតម្កល់ទុកនៅនឹងមុខយើង ត្រីអៃប្រជ័យនៃនគរជ្វាជាខ្សាត់ខ្លាំងពូកែទ្រង់មានព្រះទ័យច្រណែនដោយការប្រមាថបំពានព្រះជេស្ដាដែលលិចលឺពីមាត់មួយទៅមាត់មួយរហូតជ្រាបដល់ព្រះសត្តាដោយទ្រង់ពំបានស្ដេចជ្វាក្នុងយុគវិវ័យកំពុងពេញព្រះកាយពលសតិមានវ័យនិងចង់ពិសោធន៍មើលផងព្រះអង្គក៏បញ្ជាដល់អស់រាជសេវកាមាត្រឲ្យបំរុងអាវុធ1000សំពឹង រួចប្រកាសថាស្ដេចនឹងយាងចេញទៅដល់ល្បាតតាមឆ្នេរកោះទាំងឡាយដែលជាចំណុះនៃនគរជ្វាព្រមក្បួនជាស្ដេចស្ដេចបើកដងសំពើបោះចេញទៅសម្ដៅព្រះនគរចេនឡាទាន់ពេលស្ដេចខ្មែរពំបានដឹងការសំពើជ្វាក៏ជុលទៅដល់ទន្លេកងទ័ពជ្វាស្ទុះស្រលឡើងគោកវាយកាប់ចាក់បង្កើតចលាចលគ្រប់ទិសទីព្រះមហាក្សត្រខ្មែរនិងព្រះរាជវាំងក៏ធ្លាក់នៅក្នុងដៃទ័ពជ្វា ស្ដេចជ្វាមានព្រះបន្ទូលត្រាប់តាមពាក្យស្ដេចខ្មែរដែលប្រមាទព្រះអង្គពីមុនលុះគ្រប់យ៉ាងរួចក៏បន្ថែមថាយើងនឹងលើកលែងព្រះនគរព្រះស្ដែងដែលពំបានរ៉ាប់រងកំហុសជាមួយតែយើងអនុវត្តតាមបំណងដែលព្រះស្ដែងចង់ធ្វើមកលើយើងថាហើយក៏ឲ្យគេកាត់ព្រះកេសស្ដេចខ្មែរដល់នៅទីបង្គត់ទៅស្ដេចជ្វាទ្រង់ត្រាស់សរសើរដល់អស់អ្នកមើលមន្ត្រីនគរចេនឡាពីនេះពីនោះហើយ ក៏ចាត់តែងតាំងក្សត្រក្រាន់បើមួយអង្គឲ្យផ្លាស់វងគ្រងរាជសារជាថ្មីស្ដេចថយពលជ្វាបណ្ដាលនាវាលាចេញទៅពុំមានរូបអូសយុទ្ធភណ្ឌអ្វីទៅជាមួយឡើយរីឯព្រះសេរសាស្ដេចឆ្មេងអង្គនោះទ្រង់ត្រាស់ឲ្យដាក់នៅក្នុងថាសមួយតម្កល់ទុកនៅក្នុងវាំងតាំងបង្ហាញដល់អស់មហាជនជ្វាទាំងឡាយទុកជាបំរាមថាណូណាហ៊ានបំពានព្រះជេស្ដាស្ដេចនឹងដាក់ទោសជាធរមាន ទើបស្ដេចឲ្យអាមាត្យយកព្រះសេរសានោះទៅដោះលៀងប្រោះទឹកអប់ដាក់ក្នុងកោដ្ឋបញ្ជូនមកនគរចេនឡាវិញមានចឹងចត់ម៉ាយព្រមមានដល់នគរចេនឡាផងដំណឹងនេះខ្ចរខ្ចាយដល់ព្រះមហារាជឥណ្ឌានិងព្រះចៅក្រុងចិនបណ្ដាលឲ្យកិត្តិនាមនគរជាកាន់តែទឹកអធិកល្បីល្បាញឡើងអំណះតមកព្រះមហាក្សត្រនៃនគរចេនឡាក៏បែរព្រះភ័ក្រទៅទិសស្រុកជ្វាអូនកាយថ្វាយបង្គំពេលាព្រះអាទិត្យរះ នេះជាព័ត៌មានតាមរយៈម៉ាស៊ូឌីនិងអាប៊ូសៃដនិងសតវត្សទី10តាមបីបងប្អូនបានជ្រាបជាបន្ថែមខ្ញុំបាទសូមលើកយកឯកសារប្រវត្តិសាស្ត្រឥណ្ឌូនេស៊ីតាមរយៈសិភៅលឹមមីយ៉ុងអាស៊ីឌីស៊ីដេសអាហ្គូស្ទីនីណូវ៉ាមកជម្រាបជូនជាបន្តដោយតទៅនេះ1ពួករេប្រវត្តិសាស្ត្រក្រៅពីប្រទេសទាំងឡាយនៅអាស៊ីអាគ្នេយ៍ប្រទេសឥណ្ឌូនេស៊ីអនខ្សោយផ្នែកជាតិពន្ធសាស្ត្រ ដោយសារស្រទាប់ពួកអ្នកចំនួនស្រុករារាំងវប្បធម៌ដើមដ៏ថ្លៃថ្លារបស់ឥណ្ឌូនេស៊ី ឥណ្ឌូនេស៊ីមានប្រវត្តិពីជុកថ្មរំលីងនេអូលីទិកដោយបុព្ការីជននៃពួកនេហ្គ្រីតូសនិងវេដាសដែលវាទីចេញពីម៉ាឡាកានិងស៊ូម៉ាត្រាទៅខាងតំបន់ភ្នំនិងទៅភាគខាងកើតនាឆ្នាំ 3000 រៀងមកឆ្នាំ1500មុនគ្រិស្តសករាជពួកម៉ាឡេស៊ីក៏ចូលទៅជាបន្តបន្ទាប់នៅសតវត្សទី3 មុនគ្រិស្តសករាជ នៅពាក់កណ្ដាលសហស្រវត្តឬ 500 ឆ្នាំមុនគ្រិស្តសករាជអ្នកជំនួលស្រុកបានបង្កើតប្រដាប់ប្រដាប្រើប្រាស់ដោយស្ពាន់និងដែកតាមរយៈវប្បធម៌ដុងសឿនញែននោះនៅតុងកឹងសម័យនោះស្រុកទេសនៅឥណ្ឌូនេស៊ីមានឈ្មោះថាទេសៈនិងទឹកដីគ្រប់បន្លែងសព្វសឹងជាសម្បត្តិរួមនៃកុលសម្ព័ន្ធមាតុយុទ្ធនិងវប្បធម៌ស្រែស្រូវ ការរាប់រកគ្នានៅក្នុងសង្គមមានឥទ្ធិពលខ្លះៗមកហើយហៅថារបបវតុងរោចុងគឺកើតឡើងតាមរយៈទំនៀមអាដាតដោយមេកន្ទ្រៀងទាំងឡាយសិតសឹងតែជាអ្នកប្រមុខឬអាចារ្យដែលចាត់ចែងប្រពៃណីសាសនានិងជំនឿអច្ឆរិយផ្សេងៗទាំងអស់នេះគឺជាប្រភពដើមនៃវប្បធម៌ឥណ្ឌូនេស៊ីវប្បធម៌នេះបានបង្ហាញឲ្យយើងឃើញនៅក្នុងបច្ចុប្បន្ននេះតាមរយៈល្ខោនខោលឬអាយ៉ងហៅថាវ៉ាយ៉ងគូលិត នៅសតវត្សទី11មុនគ្រិស្តសករាជអ្នកវស្សកៈប្រវត្តិចិនសម័យហាន់បានឲ្យយើងដឹងថាសង្គមជ្វាកកកយ៉ាងខ្លាំងនៅកោះជ្វានិងនៅស៊ូម៉ាត្រាមានសំណល់វត្ថុចិនសម័យហាន់ធ្វើអំពីដីដុតនៅខាងត្បូងស៊ូម៉ាត្រាខាងកើតជ្វានិងនៅខាងកើតបកនេអូ
ឆ្នាំ 167 មុនគ្រិស្តសករាជមានអ្នកការទូតនគរយេទីវចូលទៅស្រុកចិនយេទីវគឺជាពាក្យចិនដែលខ្លាយមកពីពាក្យសំស្ក្រឹតថាយៈវៈទ្វីបពាក្យនេះចែងឡើងតាំងពីសម័យរាមាយណៈដែលមានឈ្មោះនៅក្នុងវប្បធម៌ខ្មែរថារាមកេរ្តិ៍ឬជាណាចក្រទាំង 7សម្បូររុងរឿងដោយសុវណ្ណដូចគ្នានេះពូតូលេមេដាលីសាន់ដ្រីក៏បានសរសេរនៅឆ្នាំ 167 នឹងបុរីប្រាក់ស៊ីទេដាក្សុងសតវត្សនោះសង្គមអាសាហិណ្ឌូនេស៊ីទទួលការត្រួតត្រាពីមហាក្សត្រដែលគ្រប់គ្រងទឹកដីធំឬតូចនិងច្បាំងគ្នាទៅវិញទៅមកជាមួយនឹងពួកអភិជនមុនសម័យអាណានិគម 2. ឥណ្ឌូបនីយកម្មនិងអាណាចក្រឧបនីយកម្មឥណ្ឌាជួនកាលបណ្តាលឲ្យរង្គោះរង្គើនយោបាយសាសនាបច្ចេកទេសនិងពាណិជ្ជកម្មផង ការធ្វើសេចក្តីនៅរាជវង្សកុសណៈនិងរាជវង្សកុបតៈទីចាំបាច់ត្រូវតែតែងតាំងក្សត្រជាច្រើនអង្គនៅត្រើយគោហូមងដែលជាអតីតនគរមួយនាសតវត្សទី2និងទី5ឈ្មោះស្រុកទេសនៅកោះជ្វាក៏ដូចគ្នានឹងឈ្មោះនៅតំបន់ចក្រណាបតដែរឧទាហរណ៍ក្រុងតារូម៉ានៅស្រុកជ្វានិងក្រុងតារូម៉ានៅឥណ្ឌាខាងត្បូងគឺជាឈ្មោះតែមួយ នៅឥណ្ឌូនេស៊ីមានធ្វើនាវាធំធំអាចចំណុះមនុស្សប្រាំមួយរយនាក់ត្រូវការតាមរបបខ្យល់រដូវរីឯព្រះពុទ្ធសាសនាក៏មានដំណើរជាប្រចាំកំពុងលូតលាស់ប្រឆាំងនឹងលទ្ធិព្រាហ្មណ៍ប្រឆាំងនឹងពួកប្រកាន់វណ្ណៈនិងបន្ថយឥទ្ធិពលកំណាចនៃអ្នកចំនួនថ្មីផងនៅសតវត្សទី1ពួកអន្តោប្រវេសន៍ឥណ្ឌូមោះមុតនិងពុទ្ធសាសនាព្រះទីបញ្ញការៈឌីបញ្ញការៈដែលមានបារមីខាងផ្ចាញ់រលោកសមុទ្រ សតវត្សទី1នោះមកចំនួនដ៏សំខាន់នៅឥណ្ឌូនេស៊ីគឺគ្រឿងទេសនិងលោហៈធាតុដ៏មានតម្លៃផ្សេងផ្សេងមានដំណើរថាដំបូងមានឈ្មោះហិណ្ឌូម្នាក់រៀបការនឹងកូនស្រីនៃគ្រាមបាលក្នុងស្រុករស់នៅជុំគ្នាជាយូរក៏ដូចយោបល់គ្នាចុះឡើងរួចក៏នាំគ្នាបង្កបង្កើតប្រដាប់ប្រដាសម្រាប់កសិកម្មហើយក៏សាងទីតាំងចំនួនផ្សេងផ្សេងរហូតបានកើតជារដ្ឋមួយក៏អនុវត្តការរស់នៅតាមបែបបទឥណ្ឌាទាំងស្រុង ចំណែកអរិយធម៌ហិណ្ឌូដ៏ជាប្រភពនៃសាសនាព្រាហ្មណ៍ព្រះពុទ្ធសាសនានិងសាសនាហិណ្ឌូហាក់ជ្រួតជ្រាបចំពោះតែមេកោយតែប៉ុណ្ណោះក្បិតបណ្ដាជននៅតែជឿអច្ឆរិយៈពីបរមបរាណមកនៅសតវត្សទី5និងទី6អ្នកប្រវត្តិសាស្ត្រចិននិងអ្នកប្រវ័យចិនបានឲ្យយើងដឹងថាសម័យនោះមានរាជាណាចក្រមួយឈ្មោះកាន់តូលី តាំងនៅស៊ូម៉ាត្រានៅយេពូទីនៅហូឡូតាននិងនៅឆោពូពីពាក់កណ្ដាលនៃសតវត្សទី7មានវត្ត គ្រិស្តសករាជ671តាមរយៈអ្នកដំណើរចិនម្នាក់ឈ្មោះយីសឹងបានឲ្យសញ្ញាថាព្រះរាជាណាចក្រឆេលីអូឆេឬស្រីវិជ័យកំពុងឡោមព័ទ្ធជ្រោយកោះម៉ាឡាយូរាជាណាចក្រនេះមានរាជធានីនៅប៉ាឡេមបានដែលនៅសម័យនោះគឺជាកំពង់ផែមួយដ៏ជាទីប្រជុំនៃមុខជំនួញមកពីពិភពឥណ្ឌាពិភពចិននិងពិភពអារ៉ាប់ ដោយមានបណ្ដាញផ្លូវសមុទ្រយ៉ាងសំខាន់ផងនគរស្រីវិជ័យមានលទ្ធភាពវិទ្យាអំណាចយ៉ាងស័ក្តិសិទ្ធិនៅលើកោះស៊ូម៉ាត្រានៅម៉ាឡាយូក្នុងតំបន់លីកូនិងនៅភាគខាងត្បូងឈៀងខាងកើតនៃឆ្នេរសុងឌីព្រះមហាក្សត្រនគរស្រីវិជ័យកាន់ព្រះពុទ្ធសាសនាមហាយានប៉ុន្តែនៅក្នុងព្រះទ័យហាក់ដូចជាចាប់អារម្មណ៍នឹងវប្បធម៌ដើមជានិច្ច នៅគ្រិស្តសករាជ 762នគរស្រីវិជ័យមានការលូតលាស់យ៉ាងខ្លាំងនៅក្នុងមជ្ឈមណ្ឌលកោះជ្វាឆោពូនារាជកាលព្រះបាទសំជ័យដ៏ជាក្សត្រនៃឥណ្ឌូនេស៊ីស្ដេចកាន់សាសនាព្រះសិវៈព្រះអង្គបានរំកិលអាណាចក្រឆ្ពោះទៅទិសខាងកើតដោយសារជាស្ដារបារមីនៃព្រះរាជវង្សសៃលិនទ្រៈសៃលិនរាឬស្ដេចនគរភ្នំ ដែលគោរពប្រណិបត្តិព្រះពុទ្ធសាសនាមហាយានដែលមានប្រភពមកពីនគរហ្វូណនៅឥណ្ឌូចិនសញ្ជាយាគឺជាស្រីហ្វីជេក្នុងឡាប៉ាក់ទីអូរ៉ៀនតាល់ឌូឌីលស៊ូឡាប្រេសយ៉ុងដេឡាឌីណាស្ទីដេសៃលិនដារ៉ារ៉ាដេឡាម៉ុងតាញអាដាប់តេឌីប៊ូឌីសមហាយានាអេអូរីជីណែរដេហ្វូណនឥណ្ឌូឈីន
ដោយព្រះកត្តញ្ញនៃព្រះរាជវង្សាយលិនត្រនេះហើយទើបបានជាមានសំណងបូរ៉ូប៊ូឌូបូរ៉ូប៊ូឌូនៅគ្រិស្តសករាជ 750 ឡាបងប្អូនរួមជាតិនិងប្រិយមិត្តជាទីគោរពខ្ញុំបាទសូមបញ្ចប់វគ្គប្រវត្តិសាស្ត្រដែលត្រឹមនេះសិនសន្យាថានឹងជម្រាបជូនជាបន្តនៅប្រវត្តិសាស្ត្រខ្មែរស្ដីអំពីកម្ពុជាសម័យអង្គរនៅថ្ងៃក្រោយទៀតសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំបីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងនិយមប្រទេសបារាំង បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអស់រយៈកាលជាច្រើនខែកន្លងមកបងប្អូនបានជ្រាបនៅប្រវត្តិសាស្ត្រខ្មែរស្ដីពីកម្ពុជាសម័យបុរេប្រវត្តិសាស្ត្រសម័យហ្វូណនិងសម័យចេនឡាជាបន្តទៅទៀតនេះខ្ញុំបាទនឹងជម្រាបជូននៅវគ្គដើមនៃកម្ពុជាសម័យអង្គរមុននឹងឈានដល់កម្ពុជាសម័យអង្គរនេះ ខ្ញុំបាទសូមអញ្ជើញបងប្អូនរីករាយអារម្មណ៍នឹងរឿងព្រេងក្នុងដំណើរសាវតាខ្មែររបស់បុព្វបុរសខ្មែរមួយរយៈសិនដំណើរនឹងប្រវត្តិកម្ពុជាសម័យហ្វូណននិងសម័យចេនឡានោះតើដូនតាខ្មែរសរសេររៀបរាប់រឿងព្រេងក្នុងដំណើរដូចម្តេចខ្លះបើយើងធ្វើវិភាគវណ្ណកម្មទាំងមូលក្នុងដំណើរពងសាវតាខ្មែរយើងអាចសន្និដ្ឋានយ៉ាងច្បាស់លាស់បានជា 19 សាវតាគឺ 1. ព្រះថោងនាងនាគ 2. ព្រះកេតុមាលា 3. បក្សីចាំក្រុង 4. តេជោដំដិន 5. ព្រះកៅមរកត 6. តាត្រសក់ផ្អែម 7. មហាកលយុគ 8. បារមីព្រះខ័នរាជ 9. ព្រះនគររាជ 3 10. ព្រះមហាមេត្រី 11. ស្ដេចកន 12. ព្រះចន្ទរាជា 13. អ្នកតាឃ្លាំងបឿង 14. ព្រះអម្ចាស់ផែនដី 15. មហាលង្វែក 16. ព្រះជ័យជេដ្ឋា 17. រាជវង្សឧត្តុង្គមានជ័យ 18. សម្តេចព្រះបរមសុរិន និង 19. រាជវង្សព្រះបាទអង្គឌួងក្រុងភ្នំពេញ ក្នុងចំណោមនេះបងប្អូនបានជ្រាបរឿងព្រះថោងនាងនាគនិងរឿងព្រះកេតុមាលាដោយអន្លើខ្លះរួចស្រាប់មកហើយ ថ្ងៃនេះ ខ្ញុំបាទសូមជម្រាបជូនត្រឹមតែរឿងបក្សីចាំក្រុងក្នុងសាវតាទី 3 ឲ្យបងប្អូនបានជ្រាបអំពីព្រឹត្តិការណ៍ខ្លះបានកើតឡើងដំណាលគ្នានឹងសម័យហ្វូណនរៀងមកដល់សម័យចេនឡាដូចតទៅនេះពុទ្ធសករាជ 621 សម្តេចព្រះកេតុមាលាព្រះបាទអរិទ្ធពលពៀសោកស្ដេចវង្សថ្មីលើកលែងចោលព្រះពុទ្ធសករាជ ស្ដេចតែងតាំងមហាសករាជមួយតាំងពីរាជនោះតរៀងមកក្នុងសេរីរាជដ៏យូរលង់ក្រោយនោះ ស្ដេចមានព្រះរាជជនិតតមួយអង្គព្រះនាមព្រះបាទធ្នីញជ័យគោរពរាជព្រះបាទធ្នីញជ័យគោរពរាជមានព្រះរាជបុត្ર 3 អង្គគឺព្រះបាទជ័យជេតមហាសករាជ 412 ព្រះបាទជេតជ័យមហាសករាជ 446 និងព្រះបាទសង្ខចក្រស្ដេចកំលួងមហាសករាជ 484 នៅមហាសករាជ 484 នោះមានដំណាលថាថ្ងៃមួយព្រះបាទសង្ខចក្រ យល់នៅមន្ត្រីនាគម្នាក់ឡើងមកបង្គំខលព្រះអង្គពំសូវក្រាបសុភាពរៀបទៀបដោយគេឯងព្រះបាទសង្ខចក្រក៏ដកព្រះខ័នស្ទុះទៅកាប់មន្ត្រីនាគនោះមន្ត្រីនាគស្លន់ស្លោពេកក៏ព្រោះពឹសមកបង្កើតបានជាឃ្លួងភ្លើងរលរៀលសពព្រះកាយទើបបានគេមានពាក្យរៀបទាំងផ្ដាស់ហៅព្រះអង្គថាស្ដេចកំលួងស្ដេចកំលួងក៏ជាប់ពាក្យស្ដេចកំលួងនេះតាំងពីនោះមក នៅរាជនោះមានស្ត្រីក្នុងវាំងម្នាក់ជាពូជពួងព្រះមហានគរខ្លាចស្ដេចកំលួងពេកក៏លួចរត់ចេញពីព្រះរាជវាំងទៅស្រុកទេសដើមកំណើតខ្លួនវិញដល់ពាក់កណ្ដាលផ្លូវស្រាប់តែវង្វេងផ្លូវជាច្រើនថ្ងៃក្នុងព្រៃនោះមានដំរីសមួយបានបន្ទោបងទឹកនោមមួយថ្លុក
Cao niềng mọc đỏ sợi tức nát râu cả vầy phát phùm bán, chụp nâng tức đôm đầm rây xò. Mình nực màn thả chưa tức nôm đầm rây cả ôn phát cái từ. Lúc bàn mọc đỏ sọc phùm hái cả sạp tàn biến tây quốc và sốt bàn côn bọc mà nhạc ôi chú mua thật chì. Khai máu niềng miền thật đầy, rùm ruột chì mùi nâng thật đầy nước rồi hốt và sốt bàn côn bọc mà nhạc tiết ôi chú mua thật xuống. Tớp bàn trên miền tiện thả chì xuống, tăng vì nục màu. Đồm nà lúc miền bệnh rù ấy xây mươi ốc đòi dựa sạch thân nằm phụ cài ốc chà nà. Xòm bàn cô lì ca xạ xích, ai bằng krap tức khúc ôi thật chạc đưa mùi rộng bệnh, nâng ai rộng ngọp rốt luông bàn thòng. Có phá xa ấy xây mình nhé ở dục thân nằm lúc mọc kia bao chùm ngư sạch cùng luôn. Mọc đòi sạch ấy xây nút có riêng rộp ẩm kì bì thi phía kia bao tùl thật sạch cùng luôn sắp cực hơi. Có bằng góp ở kê đám tức mùi thật chắc thông. Tiếp diện sẽ đạch cầm luông ở chốc tục nông tức cầm phung phú nụ nâng áo bóng thân nằm ấy xây chiếc rồi. Cả lúc bệ bạc răng chạc cũng chưa nông bệ tây tuần tệ sọ. Có bài phía ôi xác ấy xây nụ lốt chốc tục nông tức phú nụ chìa môn xạ mờ. Xác ấy xây bà gót nông chất ná có lốt chốc tục nông tức phú nụ. Trong này bệ bạc răng chạc mà xâm đây nâng xác ấy xây nụ bếch. Có bài phía bọc thân nằm cho bóng mà xếp từ bình. Xác ấy xây có rồi lùi xlắp được nông tức phú nụ từ. Đồng nâng ní bàn lưu từ đó là ấy xây đó chỉ cùng nhà là khăn ná. Còn nếu bọn ta mọc chế bà tích thất đá xa, đặt bọn đá xa vui cuồng vuông thay bà bát sang cả chặn. Nâng đặt tùm đi ấy ôi nô cô Campuchia chụp thật cái đây vị nếp ôn tà rài, cầm bày bàn sọc lời. Bà ấy xây đặt bọn đá xa sẽ đạch cùng luôn nâng nô cô Campuchia sắp khúc xa rơi bơ hơi tớp nị môn tờ lọp tớ ả xrom vinh. Từ đó sắp mùi nào chạy cần đạo lớn có chút khám mênh tí nhạc dù là nữ bệnh ấy xây kêu khát khóc vì mà nụ thông mà đá. Khám mênh chẳng tí có sách tức vì có ôm phút đặc nông trở lọc thông dốt móc bật kênh. Khánh tức hơi bệnh ấy xây nụ có sắp tay trở chạy bệnh tây mùi rộng bệnh nực sẽ đại cờ rồi kia phân bệnh nha. Hùng đăng nâng thơ đôi mà đách ách đọc bằng đá xa vinh bán. Có bệnh tiền bôi chây ở khám mênh chẳng tí nụ miền ả dụ vên chiên kê bằng ốc nông lục đi. Chây hòn, suốt hòn. Xôm ôi cháu từng tí bàn lãng kia sát đách xoay riết nơi nơi cô cầm kia ní. Ôi bàn to vuông vuông phao kia ông vài anh to tờ hòn. Có chóp tiện thả chây hòn, xu hòn, tăng vì nước màu. Ông nạc to màu, riết cho vuông vẹp bạc sang cái chắc. Có chúp nơi tại cái đây vì nếp ăn tờ rài đôi to tờ ní. Mà hà sạc cả rài trăm rồi xam sức buồn. Thật chả cao ta đầm mong cơ nhu. ព្រះបាទសង្ឃចក្រសោយរាជបានហាសព្រះវស្សាក៏ជួលទីបង្គត់ទៅព្រះរាជបុត្រព្រះនាមព្រះបាទចក្រពត្តិរាជព្រះជន់13ព្រះវស្សាឡើងស្នងរាជបន្តពីព្រះបិតាបានមកភ័យព្រះវស្សាកាលនោះស្ដេចមានម្នាក់ទើបទ្រង់ព្រះគោទ្រង់សពព្រះហឫទ័យណាស់ក៏ត្រាស់ឲ្យកងខាវតបកែនមនុស្សទៅកាប់ឈើនៅដែនលាវយកមករៀបចំសង់ដំណាក់ថ្មីក្នុងកំណែនោះមានមនុស្សម្នាក់មានធំខ្មៅជាប់ជាពលករទៅកាប់ឈើនឹងគេដែរ ยุคมวยในขนมปรีนุเบียนเพลิงปุนเรียห่อหายดาลจรวัดหมอกสันทบในดามรกาขมายมวยดามดังดามกระยุงมวยดามดอกขบายขณีรักล้างหนูเรียนุดันดามใบบริโภคก็กลับเม็ดรกาขมายหมอกเพื่อจะเวกโคบายซีเต้สับแต่การกำลังคลังคลาผู้ผิดใส่รุ่ยก็กลับดามกระยุงมวยดามจังยกคลั่งหมอกเพื่อจะดำบองประไว้มวยเพียมเพื่อจะอาวุธล้างฉบังจังอกลบตามบันเตียกำพายเนียเนียประมวลขณีขณีล้างประช่างต่อตั้งดึงเปรียบบาดจักรพรรดิเรียน เปรียบบาดจักรพรรดิเรียจันยรัตน์ดำบองกระยุงก่อนน้อมมันเลี้ยงล้างเท้าขนองเสะกลมดอกล้วนแต่ป้วนเดือดตีจนอวบเนียประจำแต่ปฏิชง่ายมวยมหาสักการะตรำรอยหาสบุญเปรียบบาดดำบองกระยุงกรองเรียจีสดัดในมหานครกัมพูชีพลักวงทำไมดวงเงี้ยอ้อเนื้อเมินมันไตรก็การกระดายกระหายวึกโวตูเตียงนกโวบรรดาลอ่อยเมียนบ้าบ่อประตูเสรีอัดชกโชเติบฮาวราฤทธิ์ไปถึงเยี่ยธา ขนมระยะตรำเปิลชนำตรำเปิลคายหนึ่งตรำเปิลไงเนี่ยเบียนบ่นหนังกาดล้างจันหมกเชเรจเรียจมันต่อปีสดาตรำบองกระยุงเติมเรียบบาดตรำบองกระยุงบานลื้อตุ่มเนียฮาราท้าโดยชนะเฮยรวงวัตกะเศร้าได้เรียจสมบัติเจ็บปนเป็ดนะก่อบัญชีอ่อยกองปิจิคิดกิเซดังกับสำหรับออสเตรียจังไรดาลกุมพงโปปัวสำหรับเจ้าจังมาได้จังโกนกับอ่อยเบียนซอลขนมเปรนโคเลยการเบียนสตรีมาเนี่ย ជួបនឹងកងទាហានសេះដេញកាប់សម្លាប់ភ័យពេកក៏គេចទៅពួននៅក្នុងព្រៃផ្ដៅក្រែកមួយកន្លែងក្បែររបងវត្តទាហានតាមទាន់ក៏កាប់មួយចុងដាវត្រូវចំចុងដង្ហើមស្លាប់ទៅ
រួចក៏លើកសពនោះបោះទៅក្នុងភ្នក់ភ្លើងជាមួយនឹងខ្មោចឯទៀតរីឯទីរក់ក្នុងផ្ទៃក៏ខ្ទាតចេញពីពោះម្ដាយទៅទើនៅលើរៀនហាលគាត់ព្រះសង្ឃមួយអង្គនៅក្នុងវត្តនោះបណ្ដាតភ្លើងឆេះរលរៀលទីរក់នោះរហូតរលាកដៃរលាកជើងរួញស្វិតក្រញងលោកគ្រូចៅអធិការអណិតណាស់ក៏លួចយកទីរក់នោះទៅចិញ្ចឹមលាក់ទុកនៅក្នុងព្រៃផ្ដៅក្រៃ លួចចិញ្ចឹមរហូតដល់ធំទើបបានជាឲ្យឈ្មោះថាចៅពញាក្រៃទីតូចដល់ធំចៅពញាក្រៃទៅណាមកណាតែងតែអង្គលគូតនឹងដីទើបបានជាអ្នកផងប្រុសស្រីឲ្យឈ្មោះជាថ្មីថាចៅព្រហ្មកិលចៅព្រហ្មកិលទៅវិញលុះគ្រប់ 7 ព្រហ្មកិលក៏ទៅថ្វាយបង្គំលោកតាសូមចេញទៅមើលនឹងគេដែរចង់ដឹងណាស់ថាតើអ្នកមានបុណ្យនោះមានមុខមាត់ដៃជើងនឹងរូបរាងល្អយ៉ាងណាទៅលោកគ្រូស្ដាប់ហើយអនិច្ចាណាស់ក៏ទាញក្តារឈ្នួនមកគុនគូរាប់ថ្ងៃខែចៅពញាក្រែកក៏ស្រាប់តែភ្ញាក់ធ្លាក់ក្តារឈ្នួនពីដៃទើបឲ្យចៅពញាក្រែកអង្គលគូតចេញពីវត្តទៅតាមព្រៃប្រដៅតម្រង់ទៅទិសឥសាន នៅតាមផ្លូវមានតាចាស់ម្នាក់ដឹកសេះមួយដើរគឹមគឹមតាមផ្លូវក៏មកជួបព្រហ្មកិលកំពុងសម្រាកក្រោមដើមឈើមួយដើមក្បែរមាត់ត្រពាំងក៏និយាយផ្ដែផ្ដាំសុំផ្ញើសុំទាយនិងផ្ញើសេះទុកនឹងចៅព្រហ្មកិលមួយរយៈសិនដល់រាប់ណាគាត់ត្រឡប់មកពីមើលអ្នកមានបុណ្យវិញទើបត្រឡប់មកយករបស់នេះទៅវិញជាក្រោយឯព្រហ្មកិលក៏ប្រកែកថាខ្ញុំក៏ចង់ទៅមើលអ្នកមានបុណ្យនឹងគេដែរណាមួយដៃជើងក៏ពិការ នឹងការពៀសេះនេះមិនបានទេតាចាស់បែរជាតបថាចៅនៅក្មេងណាស់នឹងចង់ឃើញអ្នកមានបុណ្យថ្ងៃណានោះក៏មិនយឺតដែរចំណែកតាវិញតាចាស់ហើយស្គីបង្វិចក៏លេងរួចជីសេះក៏លេងកើតណាមួយខ្លាចក្រែងតែស្លាប់បាត់ទៅមិនទាំងបានឃើញមុខអ្នកមានបុណ្យនោះយ៉ាងម៉េចផងចៅព្រហ្មកិលប្រកែកមិនឈ្នះក៏សុកចិត្តឲ្យតាចងបង្ហៀសេះជាប់នៅកដៃដេកកើយបង្វិចរងចាំភ្លឺតាធ្វើភ្នែកភ្លឹះភ្លឹះសម្លឹងចងឈើ តាចាស់ចេញផុតពីព្រហ្មកិលបានបន្តិចក៏កាលាខ្លួនជាព្រះឥន្ទ្រាធិរាជហោះឡើងទៅស្ថានទេវលោកវិញបាត់ទៅឯព្រហ្មកិលដេកចាំផ្លូវតាតាំងពីថ្ងៃកំពស់ចុងថ្នោតរហូតដល់ថ្ងៃបាក់រសៀលមិនឃើញតាមកសោះឃ្លានបាយណាស់ក៏សេចក្តីស្មាលាទោះរួចក៏ឱនក្បាលទទួលទានបាយសំណុំទឹកបំពង់របស់តានោះទៅគ្រាន់តែបរិភោគបាយហើយភ្លាមសេះនោះក៏កញ្ជ្រោលឡើងទាញកន្ត្រាក់ដៃព្រហ្មកិលមួយទំហឹង ដៃនោះក៏ជាឡើងអាចកម្រើកបានដូចគេឯងយល់ដូចនោះព្រហ្មកិលក៏យកបង្ហៀសេះនោះមកចងកដៃកជើងឲ្យសេះទាញម្ដងមួយរហូតជាដៃជើងឡើងវិញទាំងអស់ទើបទៅស្រាយបង្វិចតាមើលឃើញមានសម្លៀកបំពាក់នៅមកុដព្រាជស្លៀកពាក់ហើយព្រហ្មកិលក៏ឡើងជិះសេះលេងជុំវិញមាត់ត្រពាំងបានពីបីជុំសេះនោះក៏បែរជាបល់តម្រង់ទៅទិសឥសានឆ្ពោះទៅរាជធានី ទោះបីជាបង្ហប់យ៉ាងណាក៏សេះនោះពុំព្រមឈប់ឡើយរីឯអស់ប្រជានុរាស្ត្រគ្រាន់តែឃើញចៅព្រហ្មកិលជិះសេះទៅដល់ក៏ហូរក្រេវឡើងដាច់ដំបងក្រញូងក្រោតខ្លាំងណាស់ទាញដំបងស្រែកសន្ធប់រត់សណ្ដៅមកសេះព្រហ្មកិលក៏លោតរំលងស្ដាច់ដំបងក្រញូងផុតទៅទោះជាស្ដាច់ដំបងក្រញូងយកដំបងគប់យ៉ាងណាក៏មិនត្រូវដំបងក្រញូងរឹសដំបងគប់ហើយគប់ទៀត រហូតដល់ដំបងនោះហើរឡើងទៅលើមេឃដូចភ្លេចមិនទូជ្រុលជ្រោះហួសពពកប្រសាទបាត់រោគលែងឃើញហើយអ្នកមើលមន្ត្រីរាជចាស់កាលយល់នៅដំបងក្រញូងអស់លក្ខក៏នាំគ្នាតាមកັບសម្លាប់តើដំបងក្រញូងទៅពួននៅក្នុងព្រៃក្រញូងរួចក៏ស្លាប់នៅស្រុកលៀវបាត់ទៅបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់វគ្គរឿងបាក់សីចាំក្រុងក្នុងសាវតារប្រវត្តិសាស្ត្រខ្មែរតែត្រឹមនេះសិន សន្យានឹងបន្តជូននៅអាទិត្យក្រោយទៀតសូមអរគុណពីខ្ញុំមីសុភីពិតជួយ រួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី
Ngày nít khi nhầm bát xuống bàn tòa trong riêng chung rương bạc xây chăm khổng chung chưa xin đạp đôi tòa từng đi. Việc bất sạc cả rai cho mùi phòn mở rồi bát sắp bấy mà hà sạc cả rai trăm rồi hốc sắp mùi. Chàng bình nhớ cả rai chơi rít là vùng thầm mây truồng bình niềm bình bát xuân thúc át lô riêng. Nam nâng sẽ đạch tàn tàng cho lạ sạc cả rai mùi khổ nông riêng bình ổng. Tại đồng đài nít nơi bùng toàn bàn bà chùm xăm nạ chi priêm tăng lại nơi lợi tì. Thế bất truông nơi xoay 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 rùi bà tây chế khăn nà. Thế bất dường bàn tự tuôn riêng chế sát đắc này mà hà nô cô nít đòi bốn cửa xoay mình khoa là khom prăng. Lên ấy nâng miền nẹ miền bồn trùm non cà rồi màu đòn đàm riêng bì dương to từ tiệt. Kết hơi bà bà xâm thúc án đô riêng truông bà vật tất cả. Sau xa đài riêng chế xâm bát bà mà hà nô cô chế bốn bê. Có bằng chìa ai còn bình chức hiếp chi xét đánh cặp xâm lập Australia chẳng lái đại cùng phụng bố buộc xâm lập châu chẳng mà đại chẳng côn cùng ai viên xoal khăn ông bình nô lời. Cả lúc miền đồng nào thà bệnh bạc chạc ra bắt tử riết đại chẳng đại đồng bọn khởi nhung tí riết môn nút chôn tí vòng quật tử. Bất ra bệnh ông thông láng miền phía rìa mà nhạc lạc luôn bằng buôn ác mà khăn ông tại chăn trả bắt tế. Hơi nâng nâng tại chăn trả bắt tế chân ở bọt nút miền ta chắc mà nhạc. Niềm ta cô hề, tại anh ta đánh cô từ khi nửa tam chân trầy khá bai bạch chân trầy bạch tế chân ở bọt nụ. Rất mũi, ta cô hề đánh cô từ khi nửa khá bai chân trầy đôi sọc đó, sạp ta chụp nâng phôn bạc xa bạc xây mùi phôn cầm phôn sạch kinh nhiều khá nhạc. Rõ đang sạp băng chưa mà lúc ai tiêu rụi cầm phôn đếch nơi đầy. Khá bai lúc miền sạp sọc trầy mà nạ, trâu tiêu hiên cặp mùi chọn đào trâu chọn chọn nâng hàm sạp từ. Ta cô hề lược xót tự bình cho xóm rung hới có dốt tiêu ruộng nút mọc trình châm. Ôi chú mùa thà chạy bạc xây chăm cồng. Ruộng miền phương bạc xây mọc trọt đáng xa lạp cồng tiêu ruộng nút. Hơi nơi nâng bạc đáy tiêu ruộng nút. Miền thằng xa nàm con chắc nơi chóp nâng bạc đáy phong. Ta cô hề sở lãnh nà. Tựa bàn chế pil bà lãnh lên nâng chạy mà đón. Ta tài anh tài xa xa chạy mình đáy bì mọt thà. Chớt chớt chào anh miền bồn. Hơi có tài nhân nôm cháu từ khuyên cô chỉ mùi bùm đàl khan. Tặng vì cháu nữ bây cơ tấn rồi hốt vô chương ốc đầy. Ốc chương mình phát lược cháu bình chí bị lừa cò. Ngày mùi ta có hề lược đồng bọn cổ vên sẽ phôn cú. Đồng bọn lúc có thật lạc bắt nó không ô mùi. Tôi chỉ chọc tam rốt giang ná có rốt mình khơi. Cháu bạc xây chăm cồng có ôi chú mùa ô nó thả ô bắt đồng bọn. Có chọc chú mùa ô bắt đồng bọn đi tăng bị nụt mọc. Prampel chanam, prampel khai, prampel thangai, gần loong mau, miền con tia hiên luông chanh kì bì rìa chì vãng bào gồm dung sko bà gà bì rìa chì bàn chìa thà. Bì rìa bàt xâm đạch xâm thúc án ưu riêng, xâm đạch này bì rìa hà nô gô Campuchia bà gà đòl ốc khmênh chàng lái xôm lại ngân tư tự tuôn rung vòn khăn khăn nơi bì rìa chì thiên ni ai sàn bò rầy. Cứ chì kích rung lực kà đại bì rìa ong thlo bà rong tục vê tên nia kà lì vây gộp mà. Ta cô hề lưu hơi o nà, có bình chí co cháu đào tạm phụ con thì hiện tới tự tuôn rung vón nâng kê nâng ánh đài. Thế bật khán khơn sẽ đánh điếp sai và nà ca cháy tiên đọt bật kia nụ riêng chỉ dù hơi. Thầm tình lùi tăng chất thà, bởi sẽ đánh trời ca ở vây bí dưỡng, dường nâng chôl tớ bòm ra tới riêng ca dục ở xa bật ong. Cảnh bản bồn sắc, trọp phần bắt khắc, mọc hình chăm cháu ở bản cực khoan nâng kê. Nơi riêng chỉ thiên ý xa nơi bờ rầy. Sau vận ác ca chân nằm nít thông đồng nà. Cụ hò ra riêng bằng cọp ai con tòa bà riêng chom vết đi ca rồi mà sau bì lưu chồng ê muối nâu bì mốc bà riêng chồng đồng nà. Khmênh chàng lái chuồn mọc phát đất bạc đầy mà đón mà nhạc bì lưu mà sau nụ. Ta cụ hề sạp tập nít xo khá bọc. Cật đăng cho bác nà thà nữ bạc đầy cháu rô bọc gót miền xa nam còn chạc. Này có trông phừng bờ bầy tục chơi môn sạch. Còn ta cháu bạc xây chăm khổng phát đất b Ta cô hề cơ chạp cháu đã bị lơ co rốt vâng. Chọ dốt chăng rồng vòn tới chi mùi phong. Thì hiện đánh tàm bà cách bị cởi khăn ông. Ta cô hề rốt phẩm đào tới đó mắt ô bắt đầm bóng luôn. Rồi có kích luôn khăn ông ô nó bắt tới. Bước thì hiện nòm khi nhớ chọc tàm rốc mình khơn. Ta cô hề bằng chiếc co cháu rốt đòi ti tuôn mùi. Giúp lúc mù cháu ra ơn phê. Ta cô hề dốt rồng mà đánh bọ giang ná có đánh mình chứ nè. Tựa ta lược đại lạng Pranom sẽ trả thà. Bởi cháu dưỡng bất chân nhạc miên bất mến xôm ôi mù tiếng lai ní vì nếu ổn tử. Rì ai sát mù tiếng lai nó có hơi tránh vì chi tuôn nó ổn tử. Tựa bàn chân nhạc phòng xôn mọt hào tì nụ thà tuôn ta cô hề. Có chóp chú mốt tuôn ta cô hề ní tăng vì nụ màu. Bất lãng thì hiên mà nhạc rộng khơi đàn. Có
ก็พลมสไนประกุกหายเนี่ยดึงตามเพียงมวยรุมปิดตาโกเฮบัญชีก่อใจรถตั้งไงตั้งยกตลอดตั้งเลมวยโรคตูกฉลองมันบานตะโคก็คลังหายตื้อก็มันบานจากบะใส่จำกรงยลโดยฉนก็เลือกได้สิจาธาเบื้องยืนปิดเกี่ยนเนี่ยเมียนบนเม้นสวมอ้อยดำระกาคังดิกองตึงหนึ่งอ้อยดำระเวียคังดุตีเมาดำชื่อจังสองคังก็กองกระโจลเนื้อเปรียบบานจะสเปียนมวยตาโกเฮก็บัญชีก่อใจฉลองตุนเลตามดำชื่อถึงปีดำนึกพัดตึงเติบบานเกี่ยนเนี่ยสกจังพัดดาหาตีนุธาสกระกากองหนึ่งไตรระเวียตีก็จอบชั่วโมงระกากองหนึ่งระเวียตีนี้ตั้งบินุเมาตาหนึ่งเจ้ารัดมาดอลสกุลเฮียสัวสังไตจืดเวลทมละฮอเลเฮลได้ถึงตุยพเนจรหนึ่งโรคปรีไอนาเลคลวนบำบวนอาธมามันบ้านตาโกเฮก็กลับเมจรีหมอกดอลจุ่มเป็นคลวนปวนเนตีนุตีนุก็สอลสนามจอบได้ระหดดอลสับไงเกรียนุบะใส่จำกรองออกกำลังนักกำปงตุ้มลวกรีไอตากลับแต่ลูโซสันทึกเจิงกองก็กระไรได้ก็กระไรเมจใครนักก็เฉาะเจ้าดับไปเลยก็รถเจนปีกับปนจรินุ่มเมาบะใส่จำกรงเหยาลางเบื่อตะลืมไม่เคยสดแต่ฟงบะสาบะใส่เฮาหมอกตรดังสลับปิ้งเมฆเกี่ยมลุกใจบะใส่จำกรงเหยาดัดงงวยอ้อขยันครั้งนักก่อรูธายิ่งให้ตาตาจ้องช่วยยื่นตึบบานจะทั่วเอายื่นดัดงงวยอ้อมันไอตีจำมือเอาแต่ยื่นบานลางซอยเรียกกาหน้ายื่นถึงสำลับตาทั่วบ่อนไอดังใดมาดองจับคนตีเปี่ยมันต้อนสลับแต่กองตอบสลายปรมกันเจงปรูปีเจงเวียนเมาตาโกเฮสลอนสลอนนะหนึ่งรถเตอร์ไอ้น้าก็ปมต้นก็ดัดจัดโลดจอกแต่ขนมบาดชุดมวยจืดในบาดชุดนุ่มเหมือนดอกสักแต่สมัยหนึ่งวอกระขมึกลูกเจงเหมือนจอกกองตอบสลายปรมกันก็น้อมขี้จอกเตอร์ตันเตรียนซับกันไล่ในขนมตีนุก็นึกแต่โรคบันเคยก่อนน้อมเขียนตะการออกกูกระใบดำไรเสะมาประวัติไอ้เขียนใบบรรจวนจึงจุ่มตีนุกจังไงจังยุบระหดงอบสมัยหนึ่งวอตีนุกก็คลายตัวจะเวียนมวยตบบานเจียมเปี่ยเรียกจังพระด่าหายตีนุธาเวียนประวัติกูบรรจวนก็จบมุ่งเวียนประวัติกูบรรจวนนี้จังปีนุกเมาในฤกษ์เทียนนี้ไอ้สารบุรีมหาสักราชตรามรอยปาสมวยเปรียบบาทสันทุบอันเอรีเกรวกราดคลังนักสดาจำนายกองตัวรอบสับชั่นตามจับตาหนังใจบะใส่จำกรองเหมือนบานซอกหนังจ้องทั่วไว้ต่อเทียดก็เหมือนพอดปีตุ่มเดียเปรียบปีใจเฮาราสดาซอยเรียดดอลเปรียบจนมาไพ่บอสาก็ออกบนประชวนทวนซอยตีผมกดตึงโดยตุ่มเดียเฮาราตีตุกเมนในมหาสักราชปรามรอยปาชุบมวยนุเฮาราก็ประชุมอ้อเนียมเบินสอบมุกมันตรีมูลมัดสำหรับจัดเนียรีบจอมกองปลเกรสนายเจนเตอร์ดังหายใจบะใส่จำกรงปุยปวงเปรอะบรมมาวงเปรอะจักรพัตริย์ยังสลายหลังหมอกการเรียดเปรอะมหานโกซาจิตไม่วิ่งดมนาลปีตาโกเฮน้อมใจรถตังปีใจอายุประเปิลชนำประพดดับประมวยชนำโจลวีกมลคือหาเจียงตาชงายนะรอทั้งไงตาหนังใจสมงอมปุ้นได้มวยกันไหลบวงสวงสมเอาใจบะใส่จำกรองบานล้างกันเพียสมบัติเกียบแปรมหาสัตว์ในนโกบรรทอวงบรมมาคัดเยอะเรียกกับใบคานไงมวยตาหนังใจกำปองตัวตัวเตียนใบนักนองโตมวยขบายเจียงพนมกลับแต่ลูโซสันทึกกองตอบดำรองโจลเมากระปรีตาภัยนักก็โอ้ได้ใจรถกัดเวียนใส่ได้มาคางกระเพียชนางใบได้มาคางโอ้ใจตาโกเฮรถบัวรถบัวกอบตึกกอบผู้ขนงสลายรู้กัดกันแต่จักนักเตอร์เฮยหนึ่งรถเตอร์น้าก็เลี้ยงรวยละเฮยก็สกจัดตายปีออบใจในขนงใดใดมาคางกันชนางใบเลือกล้างครองวัดกระวีมันเอาหนอนหาโจรหมกจัดใจบานเลยมหาสักราชตรามรอยปลาจมวยสิไรรีดเปรียบบาทบะใส่จำกรงเปรียมหานโกกัมปจีทปดัยสิไรสาวทะเลบอบออันตะวัดเกรุรอดเรียจเทียนีไอสานะปุระบุไรรุมอุดอมมหาสถานมหาสักราชตรามรอยปาสมวยเปรียบาทบะใสจำครองเปรียบรมมาวงเปรียจักกปัตเรียเปรียจนวะซาดอกประมวยชนามดมนอเปรียบรมมาวงขนงเปรียมหานโกต่อเรียงเมาตรุงเปรียเนียมกัมมะระไตอันประดานเรียบะใสจำครอง
ក្រុងរាជហើយស្ដេចលើកងទ័ពនាម៉ឺនមន្ត្រីមកប្រសិទ្ធិពរជ័យសាងគុហាបល្ល័ងនៅភ្នំដែលតាគុហានឹងព្រះអង្គបានពូនបួងសួងនោះពិតជាស័ក្តិសិទ្ធិណាស់ក៏ឲ្យឈ្មោះភ្នំនោះថាភ្នំប្រសិទ្ធក៏ជាប់ឈ្មោះភ្នំប្រសិទ្ធនេះតាំងពីនោះមកចំណែកតាគុហាដែលរួងចាំតែស្ដេចសម្លាប់ធ្វើបន់នោះក៏កាន់តែចាស់ទៅចាស់ទៅចាស់រហូតដល់អស់អាយុតាមកាលក៏ចែកឋានទៅទើបព្រះបាទបក្សីចាំក្រុង រៀបចំពិធីបុណ្យជាមហោឡារិកអធិកអធមដង្ហែយកធៀបតាគូហេទៅវិហារសួរសាងវត្តទុកជាព្រះភ្នោះប្រចាំព្រះនគរដំកល់ធៀបតាគូហេនៅទីនោះរហូតមកព្រះបាទបក្សីចាំក្រុងសោយរាជបាន31ព្រះវស្សាក៏ជុលទីបង្គត់ទៅនៅចលសក្រាច600ដល់4ក្នុងរាជនោះទ្រង់មានព្រះរាជបុត្រ6អង្គទ្រង់ព្រះនាមព្រះបាទបទុមវង្សស្នងរាជបន្តពីព្រះបិតា ក្នុងសាវតាដែលចូលដំដិនបងប្អូនរួមចិត្តនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់រឿងបាក់សីចាំក្រុងតែត្រឹមនេះសន្យានឹងបន្តប្រវត្តិសាស្ត្រខ្មែរស្ដីពីកម្ពុជាសម័យអង្គរនៅអតីតក្រោយទៀតសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនទីខ្ញុំមីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង ជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីដូចបានសន្យាទុកជាមុនថ្ងៃនេះខ្ញុំបាទសូមជម្រាបជូនជាបន្តនៅប្រវត្តិសាស្ត្រខ្មែរវគ្គទី4ស្ដីពីកម្ពុជាសម័យអង្គរនៅវគ្គបញ្ចប់នៃសម័យកេនឡាចុងសតវត្សទី8រាជវង្សសៃឡេនត្រៈនគរស្រីវិជ័យកំពុងល្បីល្បាញជាស្ដារូបភាពនៅឧបទ្វីបឥណ្ឌូនេស៊ីដោយបានសាងមហាចក្រីពរពុទ្ធជាសក្ខីភាព បន្ទាប់ពីបានវាយកកោះត្រឡាចតាំងជាមូលដ្ឋានតបហើយនគរស្រីវិជ័យក៏ឡើងលុកលុយតាមឆ្នេរសមុទ្រចម្ប៉ាបុរីបន្តតបតាមដងទន្លេមេគង្គវាយទីក្រុងសំភុបរៈនៃនគរចេនឡាត្រង់រមណីយដ្ឋានសម្បូរព្រៃគុកដុតបំផ្លាញខ្ទេចបំផ្លាញខ្ទីដុតបំផ្លាញទីក្រុងឡោមព័ទ្ធព្រះបរមរាជវាំងខ្មែរចាប់បានព្រះមហាក្សត្រខ្មែរមួយអង្គព្រះនាមមហិបតិវរ្ម័នជាបុត្ររបស់ព្រះបាទរាជេន្ទ្រវរ្ម័នក្នុងសម័យចេនឡាបែកបាក់ កាត់ព្រះសេរសានាំយកទៅទីក្រុងហ្សាបាខាងនគរឈៀលនិងចាប់យកក្សត្រខ្មែរមួយអង្គទៀតទៅជាមួយផងសិលាចារឹកវេកាពេ២៦៦ចែងថាឆ្លងឡើងកានតរាធិយតិមហាទុរគមកម្ពុជារដ្ឋក៏ធ្លាក់ចុះក្នុងមហាទុរគមនាឆ្នាំ 787យ៉ាងអាថ៌កំបាំងប្រវត្តិសាស្ត្រខ្មែរ វគ្គដើមនៃសម័យអង្គររាជកាលព្រះបាទជ័យវរ្ម័នទី2 1 រមណីយដ្ឋានព្រៃនគរចាស់នៅគ្រិស្តសករាជ 800 សិលាចារឹកស្រុកកោះធំក៏បានចារចែងមុនគេថានគរស្រីឥន្ទ្រពរៈគឺជារាជធានីរបស់ព្រះបាទជ័យវរ្ម័នទី2 ដែលមានទីតាំងស្របថ្ងៃនេះនៅត្រង់រមណីយដ្ឋានព្រៃនគរចាស់ក្នុងស្រុកត្បូងឃ្មុំខេត្តកំពង់ចាមដោយបង្ហាញវត្តមានថា មានខ្សត្រមួយអង្គយាងត្រឡប់មកពីនគរឈៀននៅនគរស្រីឥន្ទ្រពរៈនោះព្រះអង្គបានប្រារព្ធពិធីតែងតាំងព្រះគ្រូសេវកៃវលយៈដល់ជាព្រះរាជបុរោហិតរបស់ព្រះអង្គព្រះគ្រូអង្គនេះគឺជាអធិមសិស្សរបស់ព្រាហ្មណ៍ហរញ្ញទៀមៈដែលបានសិក្សាចេះចប់នៅគម្ពីរយ៉ាងបួនពីព្រាហ្មណ៍ដល់ជាព្រះបរមគ្រូគឺគម្ពីរវិនយសិក្ខៈ1គម្ពីរនយោការៈ1 គម្ពីរសមោហៈ1និងគម្ពីរសេរវិជ្ជេតៈ1ដែលបណ្ដាលឲ្យព្រះគ្រូសេវកៃវលយៈអង្គនេះមានអាគមវិជ្ជាអាចប្រារព្ធពិធីទេវរាជថ្វាយព្រះបាទជ័យវរ្ម័នទី2តាមរយៈគម្ពីរជាងបួននោះគឺគម្ពីរវិនយសិក្ខៈសម្រាប់រៀបចំពិធីអភិសេកព្រះមហាក្សត្រឲ្យក្លាយជាស្ដេចទេវតាឬចក្រវាលសិនគម្ពីរនយោការៈ
សម្រាប់ប្រោះព្រំអាត្មានព្រះមហាក្សត្រឲ្យមានបារមីជាព្រះសេវៈគម្ពីរសមោហៈសម្រាប់រៀបចំវិធានការបង្រួបបង្រួមព្រះនគរព្រះរាជវង្សនិងប្រជានុរាស្ត្រឡើងវិញគម្ពីរសិរៈវិជិត្យសម្រាប់ជាពិធីឧបកិច្ចកាត់ព្រះសេរសាមកពីពាក្យថាសិរៈវិជិត្យសិរៈមានន័យថាក្បាលវិជិត្យមានន័យថាកំចាត់បង 2. រមណីយដ្ឋានបារាយគេបានប្រទះឃើញរមណីយដ្ឋានមួយទៀតនៅខាងលិចបារាយទឹកថ្លាដែលមាននាមថាក្រុងអមរិនត្រពុរៈមានន័យថាបុរីនៃស្ដេចទេវៈអូជាព្រះរាជធានីរបស់ព្រះបាទជ័យវរ្ម័នទី 2 ដែរសិលាចារឹកវេកាពី18មានចែងថាចតនគរអមរិនត្រពុរៈ 4. រមណីយដ្ឋានភ្នំគូលែនលោកចងហ្វីលយូសាសរសេរថានៅលើភ្នំគូលែនមានសិលាចារឹកជាភាសាសំស្ក្រឹតបុរាណដែលបង្ហាញថានៅមហេន្ទ្របរវត្តគិរីនោះមានប្រារព្ធពិធីមួយនៅគ្រិស្តសករាជ 830ដោយព្រះបាទជ័យវរ្ម័នទី 2មានវគ្គមួយក្នុងសិលាចារឹកភ្នំគូលែននោះចែងថាវរៈកមរៈតែងជាកតៈដរិយដ៏ជាម្ចាស់នៃគិរីនេះក្នុងចំណោមបុរីដ៏ច្រើន មានតែរមណីយដ្ឋាននេះទេដែលបង្ហាញនៅសក្តិភាពច្បាស់លាស់ជាងគេក្នុងរាជព្រះបាទជ័យវរ្ម័នទី 2សិលាចារឹកវេកាពី306នោះមានចែងថាកំឡោនជីវនុមហេន្ទ្របរវត្តនិងជាមួយទៀតសរសេរថាអនុនគរស្រីមហេន្ទ្របរវត្តក្បិតស្ដេចបានប្រារព្ធពិធីទេវរាជទាំងអង្គជាស្ដេចទេវលោកគឺចក្រវាលទិនលើលើភ្នំនេះ កាលនោះព្រះហរញ្ញទេមៈមហេន្ទ្របណ្ឌិតនិមន្តមកពីទេសៈជនបទប្រកបនៅអគមវិជ្ជាជ្រៅជ្រះក្នុងគម្ពីរវិនិយសិក្ខាក៏បានប្រារព្ធពិធីមួយតាមគម្ពីរនោះអភិសេកព្រះបាទជ័យវរ្ម័នទី 2ជាស្ដេចទេវរាជនៅគ្រិស្តសករាជ 830ដូចក្នុងសិលាចារឹកវេកាពី88ចែងថាវរៈកមរៈតែងអញ្ញយកតៈដរិយ នៅរាជនោះមានការសច្ចាអះអាងថាអំណះតទៅមានតែវងត្រកូលសមណៈព្រាហ្មណ៍សៃវៈកៃវលយៈអង្គនេះទេទើបមានគុណធម៌អាចរៀបចំពិធីទេវរាជនេះតទៅទៀតបានដោយមានគម្ពីរវិនិយសិក្ខាជាតឹកតាំងសិលាចារឹកវេកាពី706មានចែងថាស្រីមហេន្ទ្រវល្លភៈខ្លោញវលៈដោយក្នុងចំណោមគម្ពីរទាំង 4មានគម្ពីរមួយឈ្មោះសេរវិជិត្យមានន័យថាកំចាត់សេរសា គឺលោកជោកសដេសបន្ថែមយោបល់ថាក្នុងពិធីទេវរាជនោះប្រហែលជាមានពិធីកាត់ក្បាលរូបសំណាកបដិមាករផងដែរនេះយល់ទៅតាមរឿងនិទានរបស់ស្លៃម៉ាន់អាប៊ូហ្សៃដែលបាននិទានថានៅសម័យមុនស្ដេចជ្វាបានកាត់ក្បាលស្ដេចខ្មែរនៅក្រុងសំបូរដូច្នេះព្រាហ្មណ៍សេវៈកៃវលយៈក៏ទំនងជាប្រារព្ធពិធីកាត់ក្បាលរូបសំណាកវិញជានិមិត្តរូបតំណាងកាត់ក្បាលស្ដេចជ្វាដោយហេតុថា យើងមានវត្តមានគម្ពីរសិរៈវិជិត្យនេះជាតឹកតាងហើយដំណើរនោះក៏មានពិធីអភិសេករូបសេវលឹងផងក្បិតមានជំនឿថាអាត្មានរបស់ព្រះរាជាស្ថិតនៅក្នុងនោះដ៏ជានិមិត្តរូបនៃស្ដេចទេវរាជដោយមានគម្ពីរញ្ញយោការៈជាតឹកតាងទីនោះមកព្រះរាជបញ្ជារបស់ព្រះមហាក្សត្រក៏មានអនុភាពស្មើនឹងដីការបស់ព្រះអាទិទេពអាចផ្ដល់នូវកុសលផលបុណ្យដល់អស់មហេន្ទ្រទេសៈទាំងពួង ដែលព្រមគោរពប្រណិបត្តិតាមអវាទព្រះមហេន្ទ្របារាក្រមនៃព្រះមហេន្ទ្រធិបតិវរ្ម័នសិលាចារឹកវេកាពី369សរសេរថាស្រីមហេន្ទ្របារាក្រមនិងសិលាចារឹកវេកាពី370សរសេរថាស្រីមហេន្ទ្រធិបតិវរ្ម័នអំពីសិរីរាជព្រះបាទជ័យវរ្ម័នទី 2ព្រះបាទជ័យវរ្ម័នទី 2ជាព្រះរាជនតោទូត
របស់ព្រះបាទកុសកៈរាជៈវងសម្ភុរៈនិងត្រូវជាព្រះភក្តីយោគឺក្មួយរបស់ព្រះបាទរាជេន្ទ្រាធិបតិវរ្ម័នដែលគ្មានប្រវត្តិយើងពុំទាន់ប្រទះឯកសារណាដែលស្ដីពីព្រះមហេសីរបស់ព្រះបាទជយវរ្ម័នទី2នៅឡើយទេគ្រាន់តែបានឃើញព្រះនាមខ្លះតាមរយៈសិលាចារឹកខ្លះៗដូចជាមានសិលាចារឹកមួយចែងថាស្ដែងមហេន្ទ្រានីសិលាចារឹកមួយទៀតចែងថា វរៈមហេន្ទ្រលក្ស្មីនិងសិលាចារឹកវេកាពេ365ចែងថាតាញមហេន្ទ្រទេវីក្នុងចំណោមក្សត្រីទាំង3អង្គនេះទំនងជាមាន1អង្គជាមហេសីរបស់ព្រះបាទជយវរ្ម័នទី2ព្រះបាទជយវរ្ម័នទី2បានរៀបចំរាជធានីជាច្រើនកន្លែងទំនងជាវិធានការយ៉ាងស័ក្តិសិទ្ធិបំផុតដែលព្រះអង្គចំណាយព្រះកាយពលតាម បងរួមបងរួមព្រះញាតិវង្សានុវង្សនិងប្រជានុរាស្ត្រឲ្យបានមូលគ្នាឡើងវិញជាសម័យមហាទុរភូមិនោះដោយមានកម្ពីសមោហៈជាទឹកតាំងព្រះបាទជយវរ្ម័នទី2សោយរាជបាន52ព្រះវស្សាលើរាជនោះយើងសង្កេតឃើញថាព្រះមហេន្ទ្របរវត្តមិនសមទំនងជាទីប្រថាប់ជាអាលជីបានឡើយជួនគ្រាន់តែជាទីសក្ការៈសម្រាប់ប្រារព្ធពិធីសេវរាតែប៉ុណ្ណោះ ទើបបានជាក្រោយមកស្ដេចរើរាជធានីមកគង់នៅក្រុងហរិហរាល័យវិញព្រមទាំងនាំយករូបសេវលិង្គមកតម្កល់នៅទីនេះរហូតមកព្រះបាទជយវរ្ម័នទី2ចូលទីបង្គត់ទៅនៅគ្រិស្តសករាជ806ឯកសារខ្លះសរសេរថានៅគ្រិស្តសករាជ806ព្រះអង្គទទួលព្រះបរមនាមថាព្រះបរមេស្វរៈសិលាចារឹកវេកាពេ306មានចែងពាក្យថា តរមេស្វរៈប្រទេសថាដំណើរនេះនៅខាងឯកសារដូសជាអ៊ីស្ទ័រអាគីអូឡូជីខែមីនាគ្រិស្តសករាជ1868ត្រង់ទំព័រ63មានសរសេរថាឆ្នាំ802នៅលើកំពូលភ្នំមហាអិន្ទ្រៈដែលសព្វថ្ងៃនេះមានឈ្មោះថាភ្នំគូលែនចម្ងាយប្រមាណ40គីឡូម៉ែត្រពីខាងជើងអង្គរ បន្ទាប់ពីបានធ្វើសេចក្តីលើសមន្តនគរមួយចំនួននៅភាគខាងកើតនៃកម្ពុជាព្រះបាទជយវរ្ម័នទី2តាំងអង្គជាស្ដេចចក្រវាលទិនពាក្យចក្រវាលនេះមានន័យសំដៅទៅលើពិភពខ្មែរ Universel se produisant en l'occurrence au monde Khmer ព្រះបាទជយវរ្ម័នទី2បានផ្ដើមវគ្គនៃសម័យអង្គរនាំមកនូវការបដូរលក្ខណៈខុសប្លែកពីរបបគ្រប់គ្រងនៃនគរខ្មែរចំនួនដើម តាមរយៈលិខិតអង្គរអង្គភាពអង្គណារបស់អ្នកស្រីម៉ាដេឡែនស៊ីតូនៅទំព័រ 20 មានសរសេរថានៅដើមសតវត្សទី9ព្រះមហាក្សត្រជយវរ្ម័នទី2បានទទួលជោគជ័យគ្រងរាជអំណាចលើផ្ទៃកម្ពុជាទាំងមូលប្រារព្ធព្រះរាជពិធីអភិសេកនៅលើកំពូលភ្នំគូលែនខាងជើងតំបន់អង្គរប្រកាសឯករាជ្យនៃរាជាណាចក្រផ្សព្វផ្សាយអធិរាជភាពឡាស៊ូសេរែនីទីនៃព្រះនគរ គឺទៅតាមទំនងដែលពីសតវត្សមុននោះពួកជាបានកាន់កាប់ទឹកដីកម្ពុជាតាំងតែពីរាជនេះហើយដែលព្រះមហាក្សត្រខ្មែរទាំងឡាយតែងទទួលព្រះបរមនាមថាស្ដេចចក្រវាលទិនរៀបចំរាជាធិបតីភាពតាមលំនាំឥណ្ឌាព្រះបាទឥន្ទ្រវរ្ម័នស្នងរាជបន្តពីព្រះបាទជយវរ្ម័នទី2 ក្នុងសិលាចារឹកវេកាពេ36មានពាក្យថាព្រះខ្យាកស្រីវរិទ្ធេស្វរៈឥន្ទ្រវរ្ម័នឹងពាក្យថាស្រីឥន្ទ្រវរ្ម័ទេវៈបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់ដើមនៃសម័យអង្គរក្នុងរាជព្រះបាទជយវរ្ម័នទី2តែត្រឹមនេះសិនសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូន ពីខ្ញុំមីសុភីពិតជាខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង ថ្ងៃនេះនាទីប្រវត្តិសាស្ត្រខ្មែរនឹងជម្រាបជូនជាបន្តនៅប្រវត្តិកម្ពុជាសម័យអង្គររុងរឿង
ដែលមានរយៈកាល 5 សតវត្សពីគ្រិស្តសករាជ 802 ដល់គ្រិស្តសករាជ 1340 គឺចាប់ពីរាជព្រះបាទជ័យវរ្ម័នទី 2 ដល់រាជព្រះបាទជ័យវរ្ម័នបរមេស្វរៈត្រសក់ផ្អែមបាទជាបឋមនេះ សូមបងប្អូនជ្រាបអំពីព្រឹត្តិការណ៍ផ្សេងៗដែលកើតមានជុំវិញនគរកម្ពុជាជាមុនសិនតើក្នុងរយៈកាលដំណាលគ្នានោះនៅអាស៊ីអាគ្នេយ៍មានវត្តមានអ្វីខ្លះឯកសារព្រឹត្តិការណ៍ក្នុងលោកបង្ហាញថាវគ្គដើមនៃសម័យអង្គរផ្ដើមឡើងពីគ្រិស្តសករាជ 802ក្នុងរាជព្រះបាទជ័យវរ្ម័នទី 2ដែលព្រះអង្គរៀបចំព្រះរាជកិច្ចតាមទំនៀមទេវរាជ គ្រិស្តសករាជ 849 រាជាណាចក្រភូមាក៏ឧបដឹកឡើងជានគរមួយនៅបាកង គ្រិស្តសករាជ 860 កងទ័ពចិននៅណានចាវលុកលុយទីតាំងវៀតណាមនៅតាមដែនដីសណ្ដនៃទន្លេលឿង គ្រិស្តសករាជ 889 រាជព្រះបាទយសោវរ្ម័នទី 1នៅកម្ពុជា ព្រះអង្គផ្ដើមសាងប្រាសាទនៅតំបន់អង្គរមុនគេតាមលទ្ធិព្រហ្មញ្ញសាសនា ដ៏មានបារាយទឹកជាប្រយោជន៍យ៉ាងពិសិដ្ឋលើសលុបសម្រាប់នគរកម្ពុជាចុងសតវត្ថទី 9នៅប្រទេសឥណ្ឌារាជវងបល្លវៈនៅតក្កិណាបតដាច់រាជផុតទៅរាជវងចលៈក៏ផ្ដើមសាងរាជធានីធុនជាបុរីជាបន្តគ្រិស្តសករាជ 936 រាជវងជិងឬរាជវងស្ដេចឆេងដំណរក្រោយបន្តរាជនៅនិវេសនៈខៃហ្វុងក្នុងប្រទេសចិន គ្រិស្តសករាជ 939វៀតណាមបានទទួលឯករាជ្យរួចផុតពីការលុកលុយនៃកងទ័ពហាន់គ្រិស្តសករាជ 949នៅកម្ពុជាចម្បាំងរាំងជលខ្មែរចាមក៏ផ្ដើមឡើងគគ្រឹកគគ្រេងក្នុងរាជព្រះបាទរាជេន្ទ្រវរ្ម័នទី 1គ្រិស្តសករាជ 112នៅប្រទេសចិនរាជវង្សលីស្ដេចឆាងត្បូងដណ្ដើមបានសុខខៃហ្វុងនិងរង្គោះរង្គើទីតាំងវៀតណាមសារជាថ្មី គ្រិស្តសករាជ 121នៅឥណ្ឌាខាងត្បូងព្រះបាទរាជេន្ទ្រមហារាជក្នុងព្រះរាជវង្សចលៈកំពុងវៀតទីតាមឆ្នេរសមុទ្រខាងកើតនៃប្រទេសឥណ្ឌារហូតដល់តំបន់បង្កាល់និងលុកលុយតាមដងទន្លេគង្គា 5 ឆ្នាំបន្ទាប់ព្រះអង្គក៏ចេញទ័ពជើងទឹកវាយត្រួតត្រាទាំងនគរស្រីវិជ័យឬនគរឈ្វាត្រួតត្រាទាំងអាស៊ីអាគ្នេយ៍ផងគ្រិស្តសករាជ 1044 ព្រះបាទអនុរដ្ឋនៃនគរភូមាក៏ប្រកបជាស្ដារនុភាពវាយបង្ក្រាបទីតាំងនៃប្រជាជនមនដណ្ដើមបានទាំងរាជធានីរបស់មនដាក់ជាចំណុះគ្រិស្តសករាជ 1090 អ្នកប្រាជ្ញបានត្រីវិស័យមុនគេដ៏ជាឧបករណ៍បង្ហាញទិសយ៉ាងសំខាន់សម្រាប់ប្រើការក្នុងនាវាមហាសមុទ្រគ្រិស្តសករាជ 1113 នៅកម្ពុជា ព្រះបាទសូរ្យវរ្ម័នទី 2ប្រកបដោយជាស្ដានុភាពវាទឹកដីនៅភាគខាងជើងពីលើដែនសៀមរហូតដល់ទឹកដីនៃនគរភូមានិងនៅភាគខាងត្បូងរហូតដល់ឧបទ្វីបម៉ាឡាយូគ្រិស្តសករាជ 1127កងទ័ពរាជការឆេងវាយរញច្រានរាជវង្សមហាសុងឲ្យចុះចេញពីខៃហ្វុងថយមកភាគខាងត្បូងវិញគ្រិស្តសករាជ 1177 នៅកម្ពុជា កងទ័ពចាមវាយបែកទីក្រុងអង្គរក្នុងរាជព្រះបាទត្រីភូវនាទិត្យវរ្ម័ន គ្រិស្តសករាជ 1181 ព្រះបាទជ័យវរ្ម័នទី 7 ដោះរាជរួចផុតពីកណ្ដាប់ដៃចាម ប្រកបនៅកិត្តិស័ព្ទរន្ទឹងខ្ទោខ្ទៀរៀបចំរាជាធិបតេយ្យភាពនៅទីក្រុងអង្គរសាជាថ្មី តាមលទ្ធិពុទ្ធសាសនាមហាយាន ដោយបានបង្កើតនៅមូលស្ថាបនៈជាកុសលជាច្រើនកន្លែងមានមន្ទីរអរូប និងដំណាក់ទេវតាដ៏ច្រើនកន្លែងដែលមានសេះសល់ដានជាសក្ខីភាពរហូតដល់ដែនដីភូមិបច្ចុប្បន្នលក្ខប្រវត្តិសាស្ត្រខ្មែរបងប្អូនរួមជាតិនិងប្រិយមិត្តជាទីមេត្រីត្រង់នេះខ្ញុំបាទសូមអភ័យទោសជាមុនដោយហេតុថាឯកសារវែងអន្លាយពេកខ្ញុំបាទសូមជម្រាបជូនដោយសង្ខេបក្នុងវគ្គខ្លះ នឹងជម្រាបជូនជាពិស្ដាចំពោះតែប្រវត្តិណាដែលប្រជាជនខ្មែរយើងគួរដឹងឧទាហរណ៍ដូចជារាជព្រះបាទជ័យវរ្ម័នទី 2ដែលបងប្អូនបានជ្រាបរួចមកហើយនិងបន្តទៅទៀតខ្ញុំបាទនឹងជម្រាបជូនជាពិស្ដាអំពីរាជព្រះបាទជ័យវរ្ម័នទី 7ហើយទីបញ្ចប់នឹងជម្រាបជូននៅវគ្គព្រះបាទជ័យវរ្ម័នទី 8ដែលជាវគ្គបញ្ចប់នៃសម័យអង្គររុងរឿង
រួមជាមួយផងដូច្នេះក្នុងរយៈនេះសូមបងប្អូនរីករាយអារម្មណ៍ជាមួយនឹងប្រវត្តិសាស្ត្រខ្មែរសម័យអង្គរដោយសង្ខេបដោយតទៅនេះកម្ពុជាសម័យអង្គររុងរឿងនៅសតវត្សទី9គឺជាកំណត់កំណើតនៃនគរកម្ពុជាដែលបានឧបដឹកឡើងដោយគុនប៊ុនបារមីនៃព្រះរាជវង្សចេនឡាមួយអង្គព្រះនាមព្រះបាទជយវរ្ម័នទី2កំរាតែងអញ្ជកតរាជសញ្ញាឌីនខាងទី4ទីស្ដេចរៀបឯករាជភាពឲ្យកម្ពុជាបានសុខស្រួលបង្រួមបង្រួមផែនដីហើយស្រេចស្ដេចកើនរេ
ដែលបានបង្ខំមានបូរីពីកន្លែងជារាជធានីផ្ទាល់របស់ព្រះអង្គគឺក្រុងហរិហរាដែលយកនៅរមណីយដ្ឋានរលួសដែលគេស្គាល់ថាគឺជាបូរីកាលស្ដេចប្រកបជោគជ័យគ្រាទី1និងបូរីរមហេន្ទ្របរវត្តតាំងនៅលើជំនឿភ្នំគូលែនសព្វថ្ងៃនេះហើយជាកិត្តិស័ព្ទនៃជាស្ដាបារមីរបស់ព្រះអង្គមិនត្រឹមតែជាកម្មរៈតែងជួយអង្គដទៃទេ គឺទ្រង់ជារាជាធិរាជនៃកម្ពុជាសាងឯករាជ្យឲ្យបានរួចផុតពីកណ្ដាប់ដៃឈ្លៀសផងរាជព្រះបាទឥន្ទ្រវរ្ម័នឬសករាជ 867 ដល់ 887 រៀបផែនដីស្រេចបាច់នៅភៀកខាងក្រោមនៃទន្លេមេគង្គស្ដេចកាន់រាជសាងគេដំណើរជាច្រើនកន្លែងនៅក្បែរបឹងធំពង្រីកទីក្រុងហរិហរាល័យសង់ប្រាសាទព្រះគូនិងបាគងជាបន្ថែមចាត់ផែនការទុបទឹកប្រើប្រាស់ក្នុងព្រះនគរលើកសាងធ្វើជាបឹងជីកដែលមាននាមថាឥន្ទ្រតដាលុះព្រះអង្គចូលទីបង្គត់ទៅនៅគ្រិស្តសករាជ 883 ដីខាងជើងឡាគូក៏ធ្លាក់ជាសមាធិនៃក្រុងភវរៈដែលបានប្រមូលយកទាំងរាជអំណាចរបស់ព្រះអង្គថែមទៀតផងកំណត់កំណើតក្រុងអង្គររាជព្រះបាទយសោវរ្ម័នឬសករាជ 900 កាលពីរាជព្រះបាទឥន្ទ្រវរ្ម័នព្រះអង្គតែងថ្វាយឱវាទបណ្ដោះបណ្ដាលព្រះរាជបុត្រារហូតដល់បានគ្រងរាជជាស្ដេចទ្រង់ព្រះនាមព្រះបាទយសោវរ្ម័ន រាជនោះស្ដេចសាងរាជធានីនៅរមណីយដ្ឋានថ្មីឯដរទឹកដីនៃទេវភពប្រកបអ្នកខត្តរឹកសុខដុមជុំមហានគរស្ដេចសម្រេចបានជារមណីយដ្ឋានអង្គរទើបបានជាក្រុងនេះមាននាមដូចក្រុងរមណីយរបស់ព្រះអង្គដែរគឺយសោធរៈតាំងបុរីនៅក្រុមបាខែងដែលព្រះអង្គសាងជាព្រះរាជនិព្វេសនប្រាសាទក្នុងរជ្ជកាលដ៏ខ្លី ទ្រង់សោយទីបង្គត់ទៅនៅគ្រឹះសករាជ 900រយព្រះបាទយសោវរ្ម័នបានសម្រេចរាជកិច្ចសំខាន់ទុកជាប្រចាំក្រុងអង្គរស្ដេចលើកសើនធ្វើទំនុកជុំវិញបឹងជីកមួយកន្លែងនៅបារាយខាងកើតប្រមាណជា2 គីឡូម៉ែត្រទៅ7គីឡូម៉ែត្រស្ដេចលើកមាគ៌ាភ្ជាប់ពីបាខែងឆ្ពោះទៅក្រុងហរិហរាល័យដ៏ជាអាចនៃផ្លូវថ្នល់ដែលរៀលដាលបន្តិចម្ដងៗទូទាំងនគរ ក្រោយពេលទីបង្គត់របស់ព្រះអង្គភៀបអន្តការក៏បាត់បាំងបាត់សាវតារខ្មែររហូតដល់រាជព្រះអនុជមួយអង្គនៃព្រះសពអង្គនោះបានឡើងបន្តរាជនៅគ្រិស្តសករាជ 921 ដែលមានព្រះនាមថាជ័យវរ្ម័នទី4ស្ដេចចេញសាងបុរីមួយទៀតនៅរមណីយដ្ឋានកោះកែប្រាសាទដ៏ធំស្គមស្កៃគួរឲ្យស្ញប់ស្ញែងនៅកោះកែបង្ហាញឲ្យយើងសន្និដ្ឋានបាននៅរាជធានីរាជាធិបតីដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គ ក៏ប៉ុន្តែក្រោយពេលទីបង្គត់នឹងនៅថ្ងៃមួយនៃរជ្ជកាលបុត្រារបស់ព្រះអង្គរាជធានីខ្មែរក៏រើពីកោះកែចេញមកវិញដល់គ្រិស្តសករាជ 900សាយទៅ4ព្រះបាទរាជេន្ទ្រវរ្ម័នជាភិក្ខុនីយោគឺក្មួយរបស់ព្រះបាទយសោវរ្ម័នឡើងកាន់រាជជាបន្តស្ដេចទ្រង់វិតកៈឥតស្រាកស្រានតាំងពីរាជព្រះបាទយសោវរ្ម័នមកទល់នឹងរាជព្រះអង្គ ស្ដេចលើកដាក់រៀបចំក្រុងអង្គរធំសាជាថ្មីដ៏ជាវគ្គចុងក្រោយនៃសាវតាកម្ពុជាក្បិតទីនោះមកស្ដេចបែរជាសពព្រះហឫទ័យនិងគេដំណើរនៅរាជបុរីភវរៈខាងអតីតកាលឡាគូកទៅវិញ
Nong raja gal prebati jen teriak gak reman Rusak kerai perempuan roi saya buon dol perempuan roi hoksa perambai Etepel dok langkla nai puk baku nong banak priem Hempung remjeb remjul lut loh nong riet Tiang woy nang etepel ni sedaj ban bandoh mandal Aoy mien somnong prasat sing sing Nang woy penai tiit sedaj rip jom tayin tang Robob nam bun menteri tetam lu pong Đời trong riết miền riết mà hà mình trái mình nhắc nông riết chụp luôn Nhiềm chạy chạy nạ bia riết hạ Bạn chạy chạy sang prasad rồi chạy nạ giang vị chất mùi Cứ prasad bằng tia sấy Đó chia căm là sức bằng hai nữ Ở đây đặt cả rung rương chân chai gần lòng màu Mùi chạy nạ mình tốt lúc Phải bạc riết trên trẻ vẹn rằm mắn sau khi bằng quất tấn Sau nữ trẻ bật ra với mình người ổn lành xa nông riết chưa bằng to Phải niềm phải bạc chạy dạ vẹn rằm mắn tìm rằm Riết lúc Jajanak Wiriha Maha Menteri Tutul Asa Prihrijka Lutra Tai Prihbati Yaklak Manti Pram Lemom Kedap Rij Bahan Sob Krup Kotruang Nau Tai Tutul Awad Pi Prih Maha Operai Rup Nidai Lut Mien Sekedai Nong Sayla Jarak Nau Rij Nuh Bahan Chayin Tha Opma Bay Doj Prih Wariak Bayda Tieti Pumliak Nibot Jutik Netra Kirih Pot Omti Kedai Ompol Ombal Man Comme un père chéri de ses enfants, sachez les larmes de ses sujets affligés. Cette année, nous avons été en train de faire un petit peu de mal à l'heure de la vie de la Saint-Sain-Mouy. Que nous avons créé un bon mari, pour avoir été en train de faire un petit peu de mal à l'heure de la vie de la Saint-Sain-Mouy. Nous avons été en train de faire un petit peu de mal à l'heure de la vie de la Saint-Sain-Mouy. Bài kia phép phép kỳ nhiều chế rên riêng kia bằng to rung khu rung cư kia rồi viên phép kỳ nhiều bí ổng. Mùi ổng cùng nơi còn ổng cố. Mùi ổng tiết bình niềm xô rỉa dạ dạ màn tí muối, rung phía khăn lệch này nơi khổ. Rò mát cả biển kia sẽ đá kia chế tràn chứ nằm. Cứ xạ cả rách một con đốc, riêng bình bát xô rỉa dạ dạ màn tí muối. Đã chôn tăng riết nếu không còn ông cô Để đặt ông thầm mây căn đất thích về Phật Sát Sát Tôi chơi giang ná còn nơi miền Bà rộp riết xe vẹn thì đám tùm điểm mình đã đặt Phật Sát Phật Bát Sô Rịa vẹn màn tìm mùi Rồi tư tố kia nơi trong sát vật thi đọc mùi Bật cõi bếp thuông vẹn vì lìa lại tử Nơi cực sạng ra một quán hà sấp Nơi miền bà riết bật ra bị ông kiếp chân bằng to kết cả bà riết cả Đại cao lúc Phật Bát Sô Rịa vẹn màn tìm mùi trung trí trả án Việt ba rầm mây lưu đã đầy thiệt hăng lách tạm đoàn từng lý lê nám Nông nô cố sẽ đạch đọc riêng trầm buôn thức nằm Xâm rạch kết cả hàm bà rạm bằng kháp trầm bằng bạc bao tiếng lai rồi hốt bàn sàn tràn Xây là chả rắc kết trả nơi xa mái lúc Chả riêng rộp thì cả chút chút phát đô các bạch trầm lạc Phật Sát nâng phát đô rộp bọc cực rộng thay đầy phò Proses kecemai kempung prai buk vi tetam latih sasna Terpendal di opat dihaib baik bak tekdai Dan bayi kumkrong tekjap semah terang ni ni Mereka menteri yang lain Kepat suri yak wakraman Kosai pitiko tek sembot Dan mien atabot saylah Jatuk dan terang klong Kuih berhiju yang Kia sakai pip Piti ni men asal bangte Perukup penlai ni utiam bah bau Kisim ke kentah ត្រូវបាក់បបទៅវិញក្រោមដេចៈនៃបុត្រាច្បងមួយអង្គព្រះនាមឧទ្យាទិត្យវរ្ម័នដែលបានប្រឈមតទល់លុះត្រាសម្រាប់ជោគជ័យជាស្ថាពរការនោះពួកទៀមត្រូវបានបង្ក្រាបរៀបទៀបទៅវិញដោយព្រះពិជ័យសង្គ្រាមជាមេតបទទួលអាសាធ្វើការថ្វាយព្រះបរមនាមរាជព្រះបាទឧទ្យាទិត្យវរ្ម័នគឺសក្ការៈមួយ1666បានសាងប្រាសាទបាពួននៅខាងលិចទី បានសាងប្រាសាទបាពួននៅខាងកើតហើយនៅក្នុងបារាយនោះស្ដេចឲ្យសាងជាប្រាង្គមួយហៅថាប្រាសាទមេបុនខាងកើតនៅគ្រិស្តសករាជ1666ទួងជួលជីវង្គតទៅរាជសម្បត្តិក៏ត្រូវផ្ទេរថ្វាយមកព្រះអនុជមួយអង្គព្រះនាមហស្សវរ្ម័នរាជនោះលោកគោចុះខ្សោយដោយពួកឧទ្ទាមងើបឡើងតតាំងរីឯទ័ពចាមក៏កំពុងវាយខ្មែរគ្រប់កន្លែង ព្រះបាទហស្សវរ្ម័នទ្រង់មានញឹកតយុទ្ធដោះស្រាយកិច្ចការព្រះនគរគ្រប់ហេតុការណ៍នៅចុងរាជសាវតាខ្មែរបាត់ដានងងឹតឈឹងស្ដេចអស់ព្រះជន្មទៅក៏គ្មានដំរីប្រកបរាជបែរជាធ្លាក់មកព្រះបាទជាយវរ្ម័នទី6ក្សត្រខាងដំណាក់មហិទ្ធិបរៈទៅវិញរាជនោះស្ដេចទទួលពិធីអបិសេកពីព្រះម្នាក់ឈ្មោះទិវាការៈបណ្ឌិត
ព្រះរាជាទាយាទអង្គនោះសុគតទៅមុនកំណត់ខេមាទិរមងបលហើយព្រះមកុដក៏បែរជាធ្លាក់មកព្រះអនុជមួយអង្គប៉ុន្តែព្រះរាជាទាយាទអង្គនោះសុគតទៅមុនកំណត់ខេមាទិរមងបលហើយព្រះមកុដក៏បែរជាធ្លាក់មកព្រះអនុជមួយអង្គទៀតនៅគ្រិស្តសករាជ1600ដល់1700ដល់ទីគឺព្រះបាទធរណិន្ទ្រវរ្ម័នលាក់បងប្អូនរួមជាតិជាទីមេត្រីនេះគឺជាប្រវត្តិនៃកម្ពុជាសម័យអង្គររុងរឿងដែលខ្ញុំបានជម្រាបជូនជាសង្ខេបជាបន្តនៅថ្ងៃក្រោយទៀត
Bị khiếm, mây dục phí, được chút mai bị phục lúc. Bọn con rùm kết kết tìm mệt rầy. Nhiệt tìm bảo vật sạc mái, xôm lùm ôn gái của rốt bọn con nâng rầy mất nhạc sạp xa dịa thầm mây. Ngài nít nhầm bát xôm trong việc chung, kìa bí xa đá, nơi bảo vật ra bát kê dạ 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 màn tìm bảo vật, nông vẹn Campuchia xa mái ông cô rung rường. Vì cử sạc ra trầm bày rồi bí riêng mà đón cử sạc ra một con bày rồi sai sấp. Rẻ mà hạ khát khám ai bán xong xong nông và sát đó chả ra nông nông đồng bọn ông cô. Đôi bán khơi sọc thằng ngày nì. Từ bán kia nẹ bảo vật với chú bò ra tích. Cụ tư sư niềm bảo vật để sạc khám ai xa chỉ thăm ấy thả. Campuchia xa mai ông cô. Nâng xa mai cả chiêng trăm sát vật nốt. Miền rẻ mà hạ khát xong nông riết bảo mạng mà phay bảo buôn ông. Miền trẻ bát kê dạ vẹn màn tì bí kẹo bạc thoa mạc sạch. Bật tốt to tới, miền trẻ bát ân trẻ vẹn màn tì muối. Trẻ bát dạ sao vẹn màn tì muối. Trẻ bát hát hạ sạ vẹn màn tì muối. Trẻ bát kì xa nẹ vẹn màn tì bí. Trẻ bát kê dạ vẹn màn tì buôn. Trẻ bát hát hạ sạ vẹn màn tì bí. Trẻ bát rìa trên trẻ vẹn màn tì bí. Lạ, đầy sân tay chạc sạch chạc ra hoa tính không tùm điểm tê vừa riêng. Vì riêng trẻ bát chế dạy vẹn bàn tì phì mọc đòi riêng trẻ bát chế dạy vẹn bàn tì phẩm phẩm. Miền rồi bác sát xa nông riêng mà phây phì ông. Đại nâu xa mai ca lúc, Campuchia thật bật đầy nâng nực vô trong phá bố rấy. Miền tùm nẹ tùm nông nơi dô bài. Chuồn tròn xâm quan mê trấy. Chuồn có cá vị viết, bóng có chia trầm băng răng chôl chia tràn lực tràn xa riêng riêng màu. Trong nít nhầm bát xung tùm riêng bản thaym ôi bóng phổn bàn phí riêng nơi bà vắt khlắc rồi bọc nô cô trong ba bò rầy. Bất nơi xa mai cao đâm ná lúc nô cô trong ba có bà góp nơi chê sá đa đục thiệp. Nhìn trẻ mà hạc sắp xong riêng bị cứu xạ cả rạch mà rồi xàm sắp răm phân riêng máu tạm rồi dễ ân đu bình đi dự cầm. Có bàn xong xong nông bà sát kia chá ơn nơi lửa thực đầy bùi phân ai thông này nô cô. Xoắn tạ tự vương bệnh mà hạ sát này nhờ cô châm phá bởi rấy. Sẵn tạ chiếc sát khăn ông xong phương mà nô ruốc này sát đã vương tì ông bồ. Cừ, ông bồ nia rì kê là vương, rư ông bồ đốn. Nâng ông bồ cờ mọc vương, rư ông bồ xa là. Rì chì vương ông bồ xa là rư cờ mọc vương, cờ rộng thật đây nở phía kháng trường. Đại chân ôi niềm chi nút thá nô cô linh dì. Có khai mọc cho phía thả lâm ấp khăn ông phía xa mê là nô ân đu nê dì. Chúng này đi chụp vùng ẩm bố đuông rưu nghề kia là vùng. Còn tức đây là phía khăn thơ bồn. Đại miền niềm tạm ẩn đúp ní cho cảm thá trong ba bố rây. Có phần tài phía trong ba bố rây ní cứ hai dòng đại ưu tiền tức đây khăn thơ bồn rùm nâng tức đây khăn chương thòn. Chân chết chám chỉ phụt vùng mà núc nông ẩm bố Austronesi. Ní dây phía xa Malayo ẩn đu nê dì. Thlop tổ tuôn ẩn đúp ní cho cảm giang pinh trong hưng phía ẩn bìa. Từ bàn chiếc miền trái văn nạ mà lúc xí kiết kia buôn văn nạ. Ừ, văn nạ priếm, văn nạ sát, văn nạ vết sát, nâng văn nạ sốt trẻ. Đói cô rục trực bật ở sát sát mà hai viên cũng nâng trông mái nhà sát sát. Xôm chung riêng bằng thay em thả, môn sát vật tiếp nằm phân bệnh nạ bì Muhammad nơi phụng toán ban bà sốt nơi lời. Hết tập phân đi sát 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 Islam, Iman, Ihan, có phụng toán ban sọc sai nơi ả dì ạc nê đai. Từ bàn chìa Campuchia, trong ba bộ rấy, Sumatra, Malacca, Sri Vị Chây, nâng Chuyển. Sẵn tại từ tuôn vắp thua bi ẩn đia tầng ọc nìa. Trong ba bộ rấy miền vọt tầm biển bị cước xạc ra mà rồi xam sắp trầm phân tàm rồi dạ ẩn đúc ẩn đi dạ cầm.
nâng miên vọt tầm miên kia nô cô linh dí tàm rời dạ ai kì xa chân nơi cực xạc cả rách mà rối cài sập vì. Cà nụ, chồng bà bồ rầy miên tức đây tu lùm tu liền. Thang chiến tôi lần sọc hà tình, nâng thanh hùa. Thang thứ bốn tôi lần đàn khả mại chọp nâng tì cổ rộng prê nô cô. Miên trai kia pram rốt thông thông nơi ta mần đòi chân nê sạc một chân. Nơi trong kháng chiến miên tì cổ rộng ấn trạc bờ rạc đã khai một kia sọc đà nàng sọc ngày. Cho một buông mình tích miền tì cổng âm rạ vẹt tầy, đò miền tì cổng sân kẹo bà rạ chìa cầm buông phai thông. Nơi tẹo gần đà nô cố miền tì cổng vị chế đà miền bà vọt kia nô cố thông khôn ông bà vọt xa chàm. Khôn ông lúc, miền tì cổng srei vị nấy chìa cầm buông phai phong. Cho một bàn tay tiết miền tì cổng cao thơ rạ đã khai một kia sọc nhà trang sọc ngay. Nâng nơi trong khăn thứ buông này nô cố miền tì cổng pan tụ ruộng. Bàn đu rộng, đò miền tì cổng bia lia chìa cầm phong phái nơi trong phương bà tôn khmai chàm. Tì cổng bàn đu rộng có khai mọc chìa sọc phân răng sọc ngay nì. Tì sát thật vật tì bà mùi riêng mọc bà vật xa nô cô chôm bá tay bằng hai vật tầm biên căn thầy chú bà lãng nông bà vật xa khmai, bà vật xa chìa, nâng bà vật xa Việt Nam, tam rì dạ ai kì xa chân. គ្រឹះសករាជ 875ព្រះបាទឥន្ទ្រវរ្ម័នស្ដេចក្រុងចម្ប៉ាសាងទីក្រុងឥន្ទ្របុរៈនិងទីក្រុងអមរវតីដោយមានសំណងព្រះរាជវាំងនិងសំណងប្រាសាទជាច្រើនកន្លែងផងសតវត្សទី10ចិនរុងពុះរង្គើទីតាំងវៀតណាមនៅតាមទន្លេលឿងពួកដៃវៀតក៏ចោះមកបន្តិចម្ដងបន្តិចម្ដងមកភាគខាងត្បូងហៅថាតំបន់ណាមធៀន បណ្ដាលឲ្យរាជវង្សចាមបោះបង់រាជធានីអមរវតីនៅគ្រិស្តសករាជ 1469អ្នកប្រវត្តិវិទូសន្និដ្ឋានថានៅរយៈនោះមានពួកអភិជនចាមនិងប្រជារាស្ត្រដ៏ច្រើនតាមឆ្នេរសមុទ្របានភៀសខ្លួនចេញពីនគរចម្ប៉ាបរិយឆ្លងសមុទ្ររស់នៅខាងនគរជ្វាដែលរួមដោយនគរស្រីវិជ័យម៉ាឡាកាស៊ូម៉ាត្រានិងឆ្វៀង គ្រិស្តសករាជ 145ព្រះបាទសូរិយវរ្ម័នទី2ស្ដេចក្រុងកម្ពុជាធ្វើសេចក្តីលើនគរចម្ប៉ាពីឆ្នាំក្រោយមកគឺព្រះបាទជ័យហរិវរ្ម័នស្ដេចក្រុងចម្ប៉ារំដោះរាជព្រះនគរបានទទួលឯករាជឡើងវិញគ្រិស្តសករាជ 147ចម្ប៉ាបុរីក៏ប្រកបនៅទេសដានុភាពខ្លាំងក្លាវាយបែកទីក្រុងអង្គរ ឯកសារឡាវុសស្ដីពីព្រឹត្តិការណ៍ក្នុងលោកសរសេរថាគ្រិស្តសករាជ 147កងទ័ពចាមវាយបែកទីក្រុងអង្គររបស់ខ្មែររៀងរហូតដល់គ្រិស្តសករាជ 147ទើបព្រះបាទជ័យវរ្ម័នទី7ស្ដេចខ្មែរដោះរាជព្រះនគរបានមកវិញប្រវត្តិសាស្ត្រខ្មែរព្រះបាទជ័យវរ្ម័នទី7កាលនោះ គ្រិស្តសករាជ 147ក្នុងរាជព្រះបាទធរណិន្ទ្រវរ្ម័នទី2ជាព្រះវររាជបិតារបស់ព្រះបាទជ័យវរ្ម័នទី7ព្រះបាទជ័យវរ្ម័នទី7មានលៀមប្រសូតថាព្រះអម្ចាស់ជ័យវរធនៈទ្រង់ជាបុត្ររបស់ព្រះបាទធរណិន្ទ្រវរ្ម័នទី2ខាងយទវង្សព្រះបាទសូរិយវរ្ម័នមានព្រះមេត្តាព្រះនាមជោទាមនី ជាបត្រីរបស់ព្រះបាទហារស័កវរ្ម័នស្រីជាយៈមង្គលិតខាងយទវង្សយសោវរ្ម័នព្រះអម្ចាស់ជ័យវរធនៈជាជីទូតមួយនិងព្រះបាទសូរិយវរ្ម័នទី2សូមរំលឹកឡើងវិញថាក្នុងសម័យកាលនោះកម្ពុជានិងចម្ប៉ាបុរីតែងចងសម្ព័ន្ធផ្លូវទូតរវាងគ្នានិងគ្នាតាំងពីបុរាណកាលមកក៏ប៉ុន្តែមានយទវង្សអង់គ្លេសពុំសពព្រះទ័យនឹងក្សត្រខត្តយៈរាជ ជួនក៏មានយទវង្សចាមមកចោះជួលនឹងកម្ពុជាក៏ទ័ពប្រឆាំងនឹងចម្ប៉ាបុរីជួនក៏មានយទវង្សខ្មែរទៅចោះជួលនឹងតកោចម្ប៉ាក៏ទ័ពតតាំងនឹងក្សត្រខត្តយៈរាជកម្ពុជានៅរាជព្រះបាទធរណិន្ទ្រវរ្ម័នទី2ក៏ដូចគ្នាដែរទើបបានជាមានចម្បាំងរាំងជុលខ្មែរចាមដូចតទៅនេះនៅគ្រិស្តសករាជ 145 មានព្រះជាយាមួយអង្គព្រះនាមជ័យយៈទេវីនិងមានបុត្រាមួយអង្គព្រះនាមឥន្ទ្រវរ្ម័នទី2ដោយហេតុថានៅរាជនោះមានរាជវង្សក្បត់ទៅចោះជួលនឹងតកោចម្ប៉ាប្រងបង្កតបតតាំងនឹងព្រះនគរ
ព្រះអម្ចាស់ជ័យវរធនៈក៏ទទួលអាសាព្រះបិតាលើកតបបូព៌ាទិសទៅរារាំងរាជធានីវិជ័យនៃនគរចម្ប៉ាកាលពីមិនអោយចាំធ្វើសង្គ្រាមបានជាច្រើនឆ្នាំគ្រិស្តសករាជ 1206ព្រះបាទធរណិន្ទ្រវរ្ម័នទី2ជាបិតាចូលទីបង្គត់ទៅព្រះបាទយសោវរ្ម័នទី2ខាងយទវង្សព្រះមាតាក៏ឡើងគ្រងរាជបន្តបណ្ដាលជាចំនួនទាស់ទាំងគ្នាក្នុងព្រះញាត គ្រានោះមានមន្ត្រីចតុស្ដមម្នាក់ដណ្ដើមបានរាជបល្ល័ងឡើងគ្រងរាជជំនួសខត្តយៈវងទ្រង់ព្រះនាមព្រះបាទត្រីភូនិយទិត្យវរ្ម័នរីឯព្រះបាទយសោវរ្ម័នទី2ក៏បានព្រះបាទឥន្ទ្រវរ្ម័នទី2ជួយរំដោះបានរួចព្រះជន្មផុតមករាជធានីខ្មែររងគោះរង្គើជាច្រើនឆ្នាំបណ្ដាលឲ្យព្រះអម្ចាស់ជ័យវរធនៈលើកលែងក្រុងវិជ័យចោល បកតបមកវិញរំដោះរាជពីព្រះបាទត្រីភូវនាទិត្យវរ្ម័នវិញគ្រិស្តសករាជ1165កម្បាំងក្សត្រខ្មែរទាំងពីរអង្គក៏គ្រឹកក៏ក្រែងនៅកម្ពុជាដំណើរនោះព្រះបាទជ័យវរធនៈរ្ម័នទី4ស្ដេចក្រុងចម្ប៉ាក៏លើកទ័ពចាមជើងទឹកចូលលុកលុយកម្ពុជាតាមដងទន្លេមេគង្គវាយបាយបន្ទាយខ្មែរទាំងឡាយតាមមាត់ច្រាំង ជាបន្តមករហូតដល់បឹងទន្លេសាបដោយមានចិនលិចសំពៅម្នាក់ជាអ្នកឯកទេសដឹកនាំក្បួនទូកចម្បាំងធ្វើការបម្រើរាជព្រះចៅចាមព្រះបាទត្រីភូវនាទិត្យវរ្ម័នហើយព្រះអម្ចាស់ជ័យវរធនៈក៏បែរទ័ពមកទប់ទល់នឹងទ័ពចាមវិញវាយបាយសំពៅចាមនៅឆ្នាំ 1177 ចាប់បាននគរចាមដាក់ជាចំណោះសារជាថ្មីរីឯព្រះបាទត្រីភូវនាទិត្យវរ្ម័នក៏ចូលទីបង្គត់នៅក្នុងសមរភូមិទៅ ទីក្រុងយសោធរៈឬអង្គរធំរាជធានីខ្មែររួចផុតពីសង្គ្រាមនៅគ្រិស្តសករាជ 1181 ដោយមានរូបចម្លាក់ដៀតបាហើលីយ៉ានៅផ្នែកក្រោមនៃជញ្ជាំងប្រាសាទបាយ័នបានរៀបរាប់ពីចម្បាំងខ្មែរចាមនៅសម័យនោះជាសក្ខីភាពព្រះនគរកម្ពុជាធិបតីរាជធានីយសោធរៈគ្រិស្តសករាជ 1181 ដល់គ្រិស្តសករាជ 1219 ព្រះអម្ចាស់ជ័យវរធនៈព្រះជន្ម 56 ព្រះវស្សាឡើងគ្រងរាជបន្តវងព្រះបិតាទ្រង់ព្រះនាមព្រះបាទជ័យវរ្ម័នទេវៈដែលអ្នកប្រវត្តិទូទាយព្រះនាមថាជ័យវរ្ម័នទី 7 ស្ដេចតែងតាំងព្រះនាងជ័យទេវីជាព្រះអគ្គមហេសីស្រីវរៈស្ដេចលើកព្រះរាមថ្លៃឲ្យឈររក្សាចម្ប៉ាបុរីបានជាប់លាប់ដោយមានសិលាចារឹកនៅប្រាសាទបាយ័ន នឹងនៅប្រាសាទបន្ទាយឆ្មាជាសក្ខីភាពសិលាចារឹកការ293បានចែងពីវត្តមាននៃទឹកដីរបស់ព្រះបាទជ័យវរ្ម័នទី 7 ថាមានបុរីមួយកន្លែងនាមស្រីជ័យមហានាថនគរស្រីជ័យរាជបុរីគឺជាទីក្រុងរាជបុរីនៅប្រទេសថៃសព្វថ្ងៃនេះនិងទឹកដីមួយកន្លែងទៀតនាមថាជ័យវុទ្ធមហានាថនគរស្រីជ័យវជ្រៈបុរៈ ដែលคลายមកជាទីក្រុងពេជ្របុរីសៀមអានថាភិតបុរីស្ថិតនៅប្រទេសថៃសព្វថ្ងៃនេះសិទ្ធិសឹងតែជារាជធានីរបស់ព្រះបាទជ័យវរ្ម័នទី 7 នៅគ្រិស្តសករាជ 1190 ដំណាលថាព្រះបាទជ័យឥន្ទ្រវរ្ម័នទី 4 ស្ដេចក្រុងចម្ប៉ាបះបោររើរាជម្ដងទៀតព្រះបាទជ័យវរ្ម័នទី 7 ក៏តែងតាំងក្សត្រចាមមួយអង្គដែលមករស់នៅក្រុងអង្គរតាំងពីវ័យក្មេងមកនោះ ព្រះនាមវិន្ធានន្តឲ្យលើកតបទៅវាយបង្ក្រាបសារជាថ្មីចាប់បានចម្ប៉ាបុរីដាក់ជាចំណោះម្ដងទៀតតែងតាំងអនុជថ្លៃមួយអង្គនាមអិនឲ្យឈររក្សាចម្ប៉ាបុរីឯកសារខ្លះសរសេរថាព្រះអម្ចាស់អិនអង្គនោះមាននាមថាសូរិយៈជ័យវរ្ម័នទេវីចម្ប៉ាបុរីក៏ចុះជាចំណោះកម្ពុជាតាំងពីឆ្នាំ 1203 រៀងដល់1220លុះត្រាតែផុតរាជព្រះបាទជ័យវរ្ម័នទី 7 សិរីរាជព្រះបាទជ័យវរ្ម័នទី 7 នៅសតវត្សទី 12 ព្រះពុទ្ធសាសនាមហាយានកំពុងផ្សព្វផ្សាយយ៉ាងខ្លាំងនៅអាស៊ីអាគ្នេយ៍ព្រះបាទជ័យវរ្ម័នទី 7 ទ្រង់ឆ្វេងយល់ថាលទ្ធិទេវរាជនៃស្ដេចចក្រវាលទិនពុំមានបារមីបង្ហាញនៅសេចក្តីពិតនៃជំនឿអិនព្រំទេវតាបានឡើយ ទើបបានជាព្រះអង្គកសាងទីក្រុងអង្គរធំទៅតាមលទ្ធិសាសនាមហាយានមានប្រាសាទបាយ័នជាប្រាសាទភ្នំឧទ្ទិសដល់ព្រះពោធិសត្វទាំងឡាយផ្នែកជំនឿទេវតាស្ដេចសាងដំណាក់បារមីដាក់ជាច្រើនកន្លែងតាមលទ្ធិព្រហ្មញ្ញសាសនា
ស្ដេចលើកបដិមាករមុខ4ជាអតីតទេព្រះសានគរប្រឈមមុខនឹងសត្រូវទាំង4ទិសក្រោយពីនេះស្ដេចសាងប្រាសាទបន្ទាយក្ដីប្រាសាទនាគពន់ប្រាសាទតាព្រំនៅតាកែវប្រាសាទវត្តអង្គរនៅកំពង់ចាមប្រាសាទបន្ទាយឆ្មានៅសៀមរាបប្រាសាទព្រះខ័នប្រាសាទសិន្ធុព្រមទាំងវត្តអារាមជាច្រើននៅតំបន់អង្គរ ឯកសារលោកលូវីហ្វីណូឡើងស្គ្រីបស្ងសង្គ្រីតទៅដឹកសៃហ្វុងទំព័រ22សរសេរថាសិលាចារឹករបស់ព្រះបាទជ័យវរ្ម័នទី7មានចម្លើយជាភស្តុតាងតាំងពីពាក់កណ្ដាលប្រទេសលាវរហូតដល់ឆ្នេរសមុទ្រខាងត្បូងគឺទឹកដីកម្ពុជាក្រោមទាំងមូលភស្តុតាងខ្លះស្ដីពីជ័យជំនះភស្តុតាងខ្លះស្ដីពីកុសលនៃសិលធម៌ដែលទ្រង់បានសាងមន្ទីរព្យាបាលជំងឺ102កន្លែងមានន័យថា អរុខ្យសាលាមានមលុកបារមីព្រះពោធិសត្វអវលោកិតស្វរៈជាអធិបតីទើបស្ដេចសាងប្រាសាទខ្លះសម្រាប់បូជាដល់ព្រះពោធិសត្វលោកេស្វរៈគឺអេសូក្នុងលោកនិងអវលោកិតស្វរៈគឺអេសូក្នុងលោកខាងមុខនិងព្រះប្រាជ្ញាបារមិតាជាដើមមានធម្មសាលាឧទ្ទិសកុសលថ្វាយព្រះពោធិសត្វ នឹងដំណាក់សម្រាប់ទេវតារក្សាក្រុងដ៏ជាទីជំរកនៃអ្នកដំណើរនិងជាទីសក្ការៈបួងសួងនៃអ្នកដំណើរផងមានសិលាស្ដំនៅសាយហ្វុងក្បែរក្រុងវៀងចាន់ជាទឹកតាំងក្នុងសិលាចារឹកនៅសាយហ្វុងនោះមានសរសេរថាព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រប្រកបដោយធម៌ស្ដេចឈឺចាប់ខ្លោចផ្សានឹងជំងឺឈឺថ្កាត់របស់ព្រះជារាជជាជាងរោគជាព្យាធិរបស់ព្រះអង្គផ្ទាល់ ត្បិតទុក្ខវេទនារបស់ព្រះជារាជគឺជាទុក្ខវេទនានឹងជាការឈឺចាប់របស់ព្រះមហាក្សត្រដែរមិនមែនជាការឈឺចាប់របស់ព្រះអង្គទេដែលធ្វើឲ្យព្រះអង្គខ្លោចផ្សានោះរំលឹកពីព្រះបាទជ័យវរ្ម័នទី2ស្ដេចគោរពសេវនឹងប៉ុន្តែព្រះបាទជ័យវរ្ម័នទី7ស្ដេចគោរពព្រះពុទ្ធសាសនាភស្តុតាងនៅឆ្នាំ 1535 អ្នកស្រាវជ្រាវបានជីកយកបដិមាករមួយអង្គចេញពីប្រាសាទបាយ័ន រូបបដិមាករនោះគឺជារូបតំណាងរបស់ព្រះបាទជ័យវរ្ម័នទី7ផ្ទាល់ឯកសារមានបញ្ជាក់ទៀតថាព្រះបាទជ័យវរ្ម័នទី7បានបញ្ជូនព្រះរាជបុត្រមួយអង្គព្រះនាមតមលិនដែលបានសាងព្រះភ្នោះជាភិក្ខុឲ្យយាងទៅសេរីលង្កាដ៏ជាមណ្ឌលកែតម្រង់សាសនាយ៉ាងសំខាន់នៅសម័យនោះព្រះអម្ចាស់តមលិនបាននាំមកវិញនៅទ្រឹស្ដីព្រះពុទ្ធសាសនាបែបថេរវាទចូលមកស្រុកខ្មែរ ជាមួយនឹងលទ្ធិថ្មីនេះស្ដេចបានសាងកំពែងការពារក្រុងធំៗទាំង 5 ប្រកបដោយគូបរៈគឺខ្លងទ្វារដ៏មានក្បាច់រចនារស់រវើកស្ដេចសាងប្រព័ន្ធផ្លូវទឹកខ្វាត់ខ្វែងអាចឲ្យរាជធ្វើស្រែក្នុងមួយឆ្នាំបាន 3 ដង ឬ 4 ដង ព្រះបាទជ័យវរ្ម័នទី7ចូលទីវង្គតទៅប្រមាណជាគ្រិស្តសករាជ 1218 ព្រះបាទឥន្ទ្រវរ្ម័នទី2ជាបុត្រទទួលស្នងរាជបន្តនៅគ្រិស្តសករាជ 1201 គុណសម្បត្តិរបស់ព្រះបាទជ័យវរ្ម័នទី7នោះគឺសម័យនោះពេលដែលសត្រូវលុកលុយនគរ បិតានិងបុត្រស្ដេចជួយច្បាំងបណ្ដេញសត្រូវលុះតែបានជ័យជំនះគ្រប់ទិសដោយសាមគ្គីគ្នា ស្ដេចសាងប្រាសាទបាយ័នប្ដូរលទ្ធិសាសនាពីព្រហ្មញ្ញសាសនាមកជាពុទ្ធសាសនាមែន ក៏ប៉ុន្តែទ្រង់មិនបំបត្តិជំនឿទេវតាទាំងស្រុងទេត្បិតជាទំនៀមទម្លាប់របស់ព្រះរាជពីបុរាណមកស្ដេចថែមទាំងសាងដំណាក់និងធម្មសាលាសម្រាប់ប្រជានុរាស្ត្រទាំងពីរលទ្ធិផងយើងចាប់អារម្មណ៍នឹងប្រាសាទបន្ទាយក្ដីពាក្យថាក្ដីគឺជាការតវ៉ារវាងគូវិវាទដែលឈ្លោះគ្នាឬមួយក៏ស្ដេចសង់ប្រាសាទបន្ទាយក្ដីសម្រាប់កាត់ក្ដីរោគយុទ្ធធរឲ្យប្រជានុរាស្ត្រ ហើយក្រៅពីមន្ទីរអរុខឬអរុខ្យសាលាដែលជាមន្ទីរពេទ្យព្យាបាលចំនួន 102 កន្លែងនោះតើស្ដេចបានសាងអ្វីខ្លះទៀតសម្រាប់ដោះស្រាយទុក្ខវេទនារបស់រាជមន្ទីរអរុខ្យសាលាទាំង 102 កន្លែងគឺជាមន្ទីរព្យាបាលជំងឺប្រជារាស្ត្រតាមវិធីវេជ្ជសាស្ត្រតែទ្រង់មិនជំទាស់នឹងអ្នកជឿអតិទេពទេទើបបានជាទ្រង់លើកព្រះពោធិសត្វអវលោកិតស្វរៈជាមនុស្សត្រជាក់សម្រាប់ប្រជាជនបន់ស្រន់ នឹងសង់ដំណាក់បារមីដ៏ជាទីជំរកនិងជាទីបន់ស្រន់តាមជំនឿរបស់ព្រះជារាជផងក្រៅពីសំណងប្រាសាទនិងទេវរូបដែលមានបារមីថែរក្សាព្រះនគរស្ដេចសាងទាំងប្រព័ន្ធផ្លូវទឹកសម្រាប់រាជធ្វើស្រែបានច្រើនដងសរុបមកព្រះបាទជ័យវរ្ម័នទី7ទ្រង់ប្រកបដោយបារមីទាំងផ្នែកសឹក
ផ្នែកមនុស្សធម៌ផ្នែកសំណងប្រាសាទផ្នែកសំណងផ្លូវទឹកផ្នែកនយោបាយនិងផ្នែកសាសនារក្សាប្រជាប្រិយភាពជាមួយប្រជាលោករាស្ត្រជានិច្ចទើបបានជាព្រះអង្គមានកិត្តិនាមខ្ពស់ខ្ពីរហូតដល់សព្វថ្ងៃរូបបដិមាករតំណាងព្រះបាទជ័យវរ្ម័នទី7ព្រះអង្គទ្រង់បិទព្រះនេត្រាបង្ហាញថាព្រះអង្គកំពុងសម្ដែងសមាធិក្នុងវិបស្សនាកម្មដ្ឋានក្នុងព្រះរាជវង្សព្រះអង្គមានបុត្រាមួយអង្គព្រះនាមតមលិនបានសាងព្រះភ្នោះជាភិក្ខុរីឯព្រះនាងជ័យទេវីក៏បានប្រកបដោយឈានយាងចូលព្រះនិព្វានតាមលទ្ធិនៃព្រះពុទ្ធសាសនាមហាយានបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់វគ្គប្រវត្តិសាស្ត្រខ្មែរស្ដីពីព្រះបាទជ័យវរ្ម័នទី7តែត្រឹមនេះសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំបីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំងបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពថ្ងៃនេះខ្ញុំបាទសូមជម្រាបជូននៅប្រវត្តិសាស្ត្រខ្មែរជាបន្តដីពីវគ្គបញ្ចប់នៃកម្ពុជាសម័យអង្គររុងរឿងរយៈកាលនៃកម្ពុជាសម័យអង្គរមានចែកចេញជាពីរសម័យកាលធំៗគឺកម្ពុជាសម័យអង្គររុងរឿងនិងកម្ពុជាចុងសម័យអង្គរពីរាជព្រះបាទជ័យវរ្ម័នទី2គ្រិស្តសករាជ802មកទល់នឹងរាជព្រះបាទពញាយ៉ាតបដូររាជធានីមកនៅទួលបាសានគ្រិស្តសករាជ1431ហៅថាកម្ពុជាសម័យអង្គរពីរាជព្រះបាទជ័យវរ្ម័នទី2ដដែលមកទល់នឹងរាជព្រះបាទសូរ្យវរ្ម័នទី2គ្រិស្តសករាជ1113ហៅថាកម្ពុជាសម័យអង្គរធំពីរាជព្រះបាទសូរ្យវរ្ម័នទី2អង្គនោះសាងប្រាសាទអង្គរតូចមកដល់រាជព្រះបាទជ័យវរ្ម័នទី9ដែលជារាជវង្សចុងក្រោយហៅថាកម្ពុជាសម័យអង្គរតូចសម័យអង្គរធំរួមនឹងសម័យអង្គរតូចហៅថាកម្ពុជាសម័យអង្គររុងរឿងជាបន្តមកទៀតរាជវង្សព្រះបាទត្រសក់ផ្អែមឡើងគ្រងរាជនគរកម្ពុជាបន្តវង្សដោយរាជរហូតដល់រាជព្រះបាទពញាយ៉ាតបដូររាជធានីមកនៅទួលបាសានហៅថាកម្ពុជាចុងសម័យអង្គរសម្បត្តិកាលនោះលទ្ធិទេវរាជនៃក្សត្រចក្រវាលទិនរលត់សាបសូន្យទៅកម្ពុជាបដូររបបគ្រប់គ្រងបដូរលទ្ធិសាសនាបដូរគោរមនាមព្រះមហាក្សត្របដូរភាសាពីវប្បធម៌សំស្ក្រឹតមកជាវប្បធម៌បាលីលក្ខនឹងលក្ខទើបបានជាអ្នកប្រវត្តិទូទស្សនាមថាកម្ពុជាចុងសម័យអង្គរពេលនេះខ្ញុំបាទសូមជម្រាបជូននៅវគ្គបញ្ចប់នៃកម្ពុជាសម័យអង្គរដូចពីរាជព្រះបាទសូរ្យវរ្ម័នទី2សាងប្រាសាទអង្គរវត្តឬអង្គរដូចគ្រិស្តសករាជ1113ដល់1150រៀងមកដល់រាជព្រះបាទជ័យវរ្ម័នទី7មានក្សត្រគ្រងរាជ5អង្គគឺព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទធរណិនព្រះវរ្ម័នទី2ព្រះបាទយសោវរ្ម័នទី2ព្រះបាទត្រីភូវនាទិតវរ្ម័ននិងព្រះបាទជ័យវរ្ម័នទី7ព្រះមហាក្សត្រខត្តយវង្សគ្រងរាជបន្តពីព្រះបាទជ័យវរ្ម័នទី7មកដល់រាជព្រះបាទជ័យវរ្ម័នទី9ដែលជារាជវង្សចុងក្រោយនៃក្សត្រចក្រវាលទិនក្នុងលទ្ធិទេវរាជក៏មានក្សត្រគ្រងរាជ5អង្គគឺព្រះបាទឥន្ទ្រវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី8ព្រះបាទស្រិន្ទ្រវរ្ម័នឬក្រិន្ទ្រវរ្ម័នព្រះបាទស្រិន្ទ្រជ័យវរ្ម័នឬឥន្ទ្រយយវរ្ម័ននិងព្រះបាទជ័យវរ្ម័នតិបរមេស្វរៈឬជ័យវរ្ម័នទី9ដែលជារាជវង្សចុងក្រោយគ្រងរាជនៅគ្រិស្តសករាជ1327ដល់គ្រិស្តសករាជ1340ប្រវត្តិសាស្ត្រខ្មែរកម្ពុជាសម័យអង្គរតូចនៅគ្រិស្តសករាជ1218ព្រះបាទជ័យវរ្ម័នទី7សោយទីវង្គតទៅនគរចម្ប៉ាបុរីក៏ទទួលស្វាយរាជ្យឡើងវិញ
ក្នុងរាជព្រះរាជវង្សចាមក្នុងសន្តតិវង្សអម្បូឌុងនាគេលវង្សទិសខាងត្បូងព្រះនាមជ័យយបរមេស្វរៈវរ្ម័នទី 2ក្រុងរាជចម្ប៉ាបុរីនៅគ្រិស្តសករាជ 1204ដល់ 1206ហើយទៅពីជាបន្តទៅទៀតមានព្រះមហាក្សត្រឆ្លងរាជនគរចម្ប៉ាបុរីជាបន្តមានព្រះបាទជ័យយន្ទ្រវរ្ម័នទី 5 ព្រះបាទសង្ហវរ្ម័នទី 4ដែលចិនថ្វាយព្រះនាមថាឆេម៉ាន់ព្រះបាទសង្ហវរ្ម័នទី 5ដែលចិនថ្វាយព្រះនាមថាឆេជីឡាដែលក្នុងរយៈនោះរាជវង្សខ្មែរនិងរាជវង្សចាមព្រួតដៃគ្នាតតាំងនឹងសត្រូវមកពីខាងក្រៅដោយហេតុថាសម័យនោះកម្ពុជាកំពុងប្រឈមមុខតទល់នឹងជនជាតិសៀមដែលកំពុងបះបោរនៅវាលទំនាបនៃទន្លេមេណាម និងម្យ៉ាងទៀតខ្មែរនឹងចាមកំពុងទទួលការលុកលុយយ៉ាងខ្លាំងពីកងទ័ពបង្គោលផងកាលនោះសតវត្សទី13គ្រិស្តសករាជ1216ដល់1216ប្រជាយានជីស៊ឺហាន់សាត់មង់ហ្គោលដែលសញ្ញាសត្វសាប់ឡាតាំងសរសេរតាមបែបរ៉ូម៉ានីសាស្យុងថាជិនជីស្ខាន់ដណ្ដើមបានទឹកដីហាន់មួយផ្នែកធំនៅភាគខាងជើងនៃនគរចិនដាច់បន្តចម្បាំងរហូតដល់ទ្វីបអឺរ៉ុប គ្រិស្តសករាជ1228ចន្ទទី7ភាសាសៀមហៅថាថៃចុះមកពីដែនចិនខាងត្បូងដណ្ដើមរាជពីអនុស្សត្រខ្មែរនៅក្រុងសុខោទីក៏ផ្ដើមឡើងជាដើមវគ្គនៃប្រវត្តិសាស្ត្រសៀមក៏សាងបានជារាជាណាចក្រមួយប្រកបស្វ័យរាជរហូតមកដល់សព្វថ្ងៃគ្រិស្តសករាជ1235 រាជវង្សត្រាន់ក្សត្រដាវីតធ្វើសេចក្ដីលើរាជវង្សលីស្ដេចចិនខាងត្បូង គ្រិស្តសករាជ 1227 ដល់ 1264 រាជវង្សត្រកូលយានស្ដេចម៉ុងហ្គោលកំចាត់បងអាណាចក្រឈៀនៃរាជវង្សមហាសុងលុកលុយនគរកៅលីឬកូរ៉េប្រមូលបានទឹកដីចិនចុះក្នុងអំណាចហើយទាំងបន្តការលុកលុយដល់ទឹកដីចិនខាងត្បូងផងពីនោះមកព្រះចៅគូពិនលៀកដែលសញ្ញាសត្វសាប់ឡាតាំងក្នុងរ៉ូម៉ានីសាស្យុងសរសេរថាគូប៊ីឡៃបានតាំងអង្គជាតាហាន់ មាននេថាមហាអធិរាជនៅគ្រិស្តសករាជ1264រួងព្រះនាមគូពិនលៀកស៊ឺហាន់រ៉ូម៉ានីសាស្យុងគឺគូប៊ីឡៃខាន់សាងទីក្រុងប៉េជិនគឺទីក្រុងប៉េកាំងជារាជធានីធំនៅគ្រិស្តសករាជ1265ម៉ាកូពូឡូធ្វើពាណិជ្ជរចេញពីអ៊ីតាលីទៅបំពេញបេសកកម្មនៅស្រុកម៉ុងហ្គោល ម៉ាកូពូឡូជាអ្នកស្រុកវេនីសក្នុងប្រទេសអ៊ីតាលីជាបុត្រារបស់លោកនីកូឡូពូឡូលោកនីកូឡូពូឡូនឹងប្អូនប្រុសម្នាក់ឈ្មោះម៉ាទេអូពូឡូជាឈ្មួញពាណិជ្ជបានចាក់ចេញពីគ្រួសារទៅរស់នៅស្រុកម៉ង់ហ្គោលជាច្រើនឆ្នាំក្នុងរាជព្រះចៅគូពិនលៀកស៊ឺហាន់ឬគូប៊ីឡៃខាន់សម័យនោះព្រះចៅគូពិនលៀកគង់នៅរាជធានីប៉េជិនបានចងសម្ព័ន្ធផ្លូវទូតនឹងអ៊ីតាលី បានស្នើសុំឲ្យក្រុងរ៉ូមបញ្ជូនបណ្ឌិតផ្នែកវប្បធម៌ទៅផ្សព្វផ្សាយវប្បធម៌អឺរ៉ុបនៅម៉ង់ហ្គោលកាលនោះគ្រិស្តសករាជ 1269បាបក្លេម៉ង់ទី 4ស្ដេចគណៈសងស្រុកអ៊ីតាលីសុគតទៅបាបក្រេវ័រទី 10 ក៏ឡើងជាស្ដេចគណៈសងបន្តនៅគ្រិស្តសករាជ 1271ទើបព្រះអង្គបានឱកាសចាត់ចែងបព្វជិតបណ្ឌិត เตโฮดีปีอองឲ្យទៅផ្សព្វផ្សាយវប្បធម៌ឡាតាំងនៅស្រុកម៉ង់ហ្គោលនិងនៅស្រុកចិនដែលកំពុងធ្លាក់ចុះក្រោមការត្រួតត្រារបស់ស្ដេចម៉ង់ហ្គោលផងទើបបានជាមានហូនីតិកឡាទីនបែបរ៉ូម៉ានីសាស្យុងនៅអមជាប់នឹងអសរសាស្ត្រចិនរហូតដល់សព្វថ្ងៃនេះម៉ាកូប៉ូឡូប្រសូតនៅគ្រិស្តសករាជ 1254កំព្រាឪពុកតាំងពីកំណើតរស់នៅជាមួយម្ដាយក្នុងទីក្រុងវឿនីសរហូតដល់អាយុ15ឆ្នាំ ទើបឪពុកនិងឪពុកមាត្រឡប់មកពីម៉ង់ហ្គោលមកជួបជុំនឹងគ្រួសារវិញម្ដាយម៉ាកូពូឡូក៏ទទួលអនិច្ចកម្មទៅនៅគ្រិស្តសករាជ 1271នោះអ្នកចំនួនពាណិជ្ជករទាំងពីររូបបានឡើងទទួលបេសកកម្មពីប៉ាបក្រេហ្គ័រនាំផ្លូវព្រះសង្ឃអេហ៊ុយឌីទាំងពីរអង្គនោះទៅប្រទេសម៉ង់ហ្គោលសាជាថ្មី លើកនេះមានទាំងម៉ាកូពូឡូទៅជាមួយផងម៉ាកូពូឡូបានកត់ត្រាហេតុការផ្សេងៗទុកក្នុងសៀវភៅមួយឈ្មោះលឺលីវើឌឺម៉ាកូពូឡូទុកជាគេដំណើររហូតដល់សប្តាហ៍នេះក្បួនអូតចេញដំណើរពីទីក្រុងវេនីសនៅគ្រិស្តសករាជ 1271ឆ្លងកាត់ទីក្រុងជេរីសាឡឹមកាប្រីទីបេហ្គោប៊ីអតៃ
ចូលដល់មាគានៃវប្បធម៌សូត្រវុទ្ធដេឡាស្វានៅគ្រិស្តសករាជ1298ព្រះចៅគូពិនលៀកបានប្រគល់បេសកកម្មសំខាន់ដល់ម៉ាកូពូឡូឲ្យទៅបំពេញនៅស្រុកកាំងស៊ូនៅស្រុកយ៉ាងជៅខាងត្បូងនៅស្រុកយុនណាននៅដែនភូមានៅដែនណាមវៀត នៅនៅប្រទេសឥណ្ឌាផងម៉ាកូពូឡូធ្វើការថ្វាយព្រះចៅគូប៊ីឡៃខានជាច្រើនឆ្នាំទើបត្រឡប់មកអ៊ីតាលីវិញតាមផ្លូវសមុទ្រចូលដល់ក្រុងវេនីសនៅថ្ងៃទី8មករាមកព័ន្ធ324សរុបដំណើរក្នុងមួយជីវិតនោះមានរយៈ21ឆ្នាំទីនោះមកកងទ័ពម៉ង់ហ្គោលក៏វៀតអំណាចពេញទំហឹងលើទឹកដីហាន់ជ័យរបស់រាជវង្សមហាសុង ព្រះចៅគូប៊ីឡៃខានឬគូពិនលៀកស៊ឺហាន់ក៏ឡើងគ្រងរាជនគរចិនទាំងមូលបដូរសក្រាចបន្តវងត្រកូលយានជាស្ដេចនៃនគរចិនដីកណ្ដាលពីសតវត្សទី13នោះមកគ្រិស្តសករាជ1287ចម្ប៉ាបុរីនិងនាមវៀតរងការវាយលុករបស់ទ័ពម៉ង់ហ្គោលរហូតដល់ចុះជារណបនៃរាជវង្សត្រកូលយានគ្រិស្តសករាជ1287ព្រះចៅជីងអួង ក្នុងសន្តតិវងត្រកូលយានបានបញ្ជូនទ័ពម៉ង់ហ្គោលទៅវាយនគរសិង្ហកសារីនៅកោះជ្វាខាងកើតគ្រិស្តសករាជ1296ចន្ទទី តែងតាំងទីក្រុងឡាណានិងទីក្រុងឈៀងម៉ៃជារាជធានីនៅកម្ពុជានាគ្រិស្តសករាជ1220ដល់1240 ព្រះបាទឥន្ទ្រវរ្ម័នទី2ស្ដេចក្រុងកម្ពុជាឡើងស្នងរាជបន្តពីព្រះបាទជយវរ្ម័នទី7រាជនោះទ័ពខ្មែរនឹងចាមកំពុងព្រួតដៃគ្នាវាយទប់ទល់នឹងកងទ័ពដៃវៀតនៅតំបន់ងេអានកាលពីមិនអោយជនជាតិយវនៈឬយួនលុកលុយចុះមកភៀសខាងត្បូងបានតទៅទៀតពុំដឹងជាហេតុអ្វីនៅគ្រិស្តសករាជ1216ដល់6ស្រាប់តែមេដឹកនាំទីឬថៃ ចុះមកពីយុនណានបង្កើតវិវាទដណ្ដើមអំណាចពីអនុក្សត្រខ្មែរវាយបែកបន្ទាយស្រុកសវណ្ណលោកយកបានទាំងរាជធានីសកលទីដាក់ជាចំណុះនៅគ្រិស្តសករាជ1216ឡើងតាំងអង្គជាក្សត្រនៅរាជធានីសកលទីបូរីរុំទ្រង់ព្រះនាមព្រះចៅឥន្ទ្របតីឥន្ទ្រាទិដ្ឋៈបណ្ដាលឲ្យជនជាតិសៀមនៅតាមវាលទំនាបទន្លេមេណាមបះបោកិនឡើងរួមគ្នាតតាំងប្រឆាំងនឹងរាជអំណាចក្សត្រខ្មែរ ក៏កើតជានគរស្វាយរាជមួយក្នុងទឹកដីខ្មែរនាមថាស្យាមប្រទេសដោយមានរាជធានីសកលទីជានគរធំពីសតវត្សទី13នោះមកប្រវត្តិសាស្ត្រសៀមក៏ប្រកាសឡើងចែងជានគរឯករាជ្យនៅលើទឹកដីខ្មែរមានព្រះមហាក្សត្រក្នុងសន្តតិវង្សក្រុងសកលទីស្នងរាជ9អង្គគឺព្រះចៅស្រីឥន្ទ្រាទិដ្ឋៈក្រុងរាជនៅគ្រិស្តសករាជ1234 បន្ទាប់នោះមានព្រះចៅបានមួងព្រះរៀមកំហែងមហារាជព្រះចៅឡតថៃព្រះចៅងឿនណាមធំព្រះធម្មរាជាទី1ព្រះធម្មរាជាទី2ព្រះធម្មរាជាទី3និងព្រះធម្មរាជាទី4នៅសតវត្សទី14សន្តតិវង្សក្រុងទ្វារាវតីស្រីអយុធ្យាបន្តវងក្រុងរាជជាក្សត្រនៃនគរសៀមមាន 34 អង្គ មានព្រះរាមធិបតីទី1ជាបឋមក្សត្រជាបន្តទៅទៀតមានព្រះចៅរាមេសូមកពីពាក្យថារាមៈបូកនឹងអេសូសៀមអានថារាមេសូនព្រះបរមរាជាទី1ព្រះចៅថងឡានព្រះចៅរាមេសូទី2ព្រះរាមរាជាព្រះឥន្ទរាជាព្រះបរមរាជាទី2ព្រះបរមត្រៃលោកណៈព្រះបរមរាជាទី3ព្រះរាមធិបតីទី2 ព្រះបរមរាជាទី4ព្រះរាជដាធិរាជកុមារព្រះជ័យរាជាព្រះកៅវាបរមរាជព្រះមហាចក្រពតិរាជព្រះមហិន្ទោធិរាជព្រះមហាធម្មរាជព្រះនរេសូមហារាជនរេសូមកពីពាក្យថានរៈអេសូសៀមអានថានរេសូនព្រះចៅឯកាទុសរតព្រះចៅស៊ីសវ៉ាភៈព្រះចៅសងធម្មព្រះជេដ្ឋាធិរាជ ព្រះចៅអតិថ្យវងព្រះចៅប្រាសាទថងចៅវាជ័យព្រះនរេរាជាមហារាជព្រះពេជ្ររាជាព្រះចៅសង្ឃពេជ្រព្រះចៅភូមិន្ទរាជាព្រះបរមគុតព្រះចៅឧទុមពោនិងព្រះចៅឯកាទុស្ស
ឆ្នាំ1718ព្រះបាទសត្តវតីដល់8រាជវង្សធនបុរីដំណាក់កៅសិនមានចៅវាតៈដែលមានកំណើតជាជនជាតិចិនហៃហុងជាចៅវាយខេត្តក្នុងខេត្តតាក់ទើបបានជាមាននាមថាចៅវាតៈវាយបណ្ដេញទ័ពភូមាចេញពីទឹកដីសៀមហើយក៏ឡើងគ្រងរាជជាស្ដេចនៃនគរសៀមទ្រង់ព្រះនាមព្រះចៅតៈសិនមហារាជ សោយរាជពីគ្រឹះសករាជ1718ដល់1782ក៏ដាច់រាជទៅនៅសតវត្សទី18ដដែលនោះសន្តតិវង្សចក្រីឌួងគ្រងរាជពីសតវត្សទី18រហូតដល់សព្វថ្ងៃមានក្សត្រស្នងរាជ9អង្គរាប់ពីរាជចក្រីឌួងព្រះនាមព្រះពុទ្ធយោធាចលាលោកមកទល់នឹងរាជព្រះបាទភូមិពលអបតុល្យដែលជាសព្វថ្ងៃនេះមានក្សត្រស្នងរាជ9អង្គ អំពីសេរីរាជព្រះបាទជ័យវរ្ម័នទី8ឯកសារទាំងឡាយពំបានបញ្ជាក់ថាព្រះបាទជ័យវរ្ម័នទី8ឡើងសោយរាជបន្តពីព្រះបាទឥន្ទ្រវរ្ម័នទី2នៅគ្រិស្តសករាជប៉ុន្មានទេគេគ្រាន់តែដឹងថានៅសម័យនោះព្រះអង្គបានប្រឈមមុខតទល់នឹងជនជាតិសៀមយ៉ាងសកម្មនៅវាលទំនាបវៀតណាមនិងប្រឈមមុខតទល់នឹងកងទ័ពម៉ុងហ្គោលក្នុងរាជព្រះចៅអ៊ុងជីងដែលភាសាទីជីវអានថាព្រះចៅងួនជីង ដែលកំពុងបន្តការលុកលុយនៅអាស៊ីអាគ្នេយ៍ទាំងមូលនាគ្រិស្តសករាជ1283ដល់1268នៅគ្រិស្តសករាជ1283ក៏ព្រះរាជការយានក្នុងសម័យនោះជញ្ជូនកំភ្លើងធំមកជួលលុកលុយដល់ពាក់កណ្ដាលនៃនគរចម្ប៉ានៅគ្រិស្តសករាជ1283មេតបស៊ូកាតូបញ្ជូនមេតបចិនពីរនាក់ដែលមានឋានន្តរៈសក្តិជាហៃហូវនិងហ៊ូបេហូវ ទំនងជាមាននៃថាចមពលខ្លាសចមពលខ្លាខ្មៅឲ្យលើកទ័ពចូលលុកលុយកម្ពុជាតែត្រូវកងទ័ពខ្មែរចាប់បានយកមកឃុំទុកនៅក្រុងអង្គរទើបបានជាមានវត្តមានមឺនជីវឬជីវតាក្វាន់រួមដំណើរនឹងអ្នកការទូតចិនចូលមកក្រុងអង្គរនៅគ្រិស្តសករាជ1283ក្នុងរាជព្រះបាទជ័យវរ្ម័នទី8និងរាជព្រះបាទស្រិនទ្រវរ្ម័ន ឯកសារខ្លះសរសេរថាព្រះបាទជ័យវរ្ម័នទី8ព្រមលើកសួយសារអាករថ្វាយព្រះចៅគូពិនលៀកស្ដេចក្រុងចិននៅគ្រិស្តសករាជ1785ព្រះបាទជ័យវរ្ម័នទី8ជាញាតិវង្សខាងព្រះនាងជោទាមនីដែលជាមាតារបស់ព្រះបាទជ័យវរ្ម័នទី7ព្រះអង្គមានព្រះអគ្គមហេសីព្រះនាមចក្រវតិរាជទេវីជាបុត្រីរបស់ព្រាហ្មណ៍ពុរោហិតមួយរូបនាមហរសកេសៈ ដែលនិមន្តមកពីនគរកំពែងពេជ្រក្នុងដែនភូមាតាំងពីរាជព្រះបាទជ័យវរ្ម័នទី7មកព្រាហ្មណ៍អង្គនេះមានឋានន្តរៈយសជាជ័យមហាប្រធាននិងមានព្រាហ្មណ៍ម្នាក់ទៀតនាមជ័យមង្គលិតបានរៀបការនឹងប្អូនស្រីរបស់ភរិយានៃព្រាហ្មណ៍ជ័យមហាប្រធានព្រាហ្មណ៍ជ័យមង្គលិតអង្គនេះមានកូនប្រុសម្នាក់ក៏មាននាមថាជ័យមង្គលិតដូចឪពុកដែរ រាជនោះព្រះបាទជ័យវរ្ម័នទី8ទ្រង់ផ្ដល់កិត្តិយសយ៉ាងខ្លាំងដល់ព្រាហ្មណ៍ជ័យមង្គលិតដែលជាតំណក្រោយនោះនៅគ្រិស្តសករាជ1285ចុងរាជក្រោយពេលដែលហ៊ូបេហូវនិងឆៃហូវជាប់ជាឆ្លើយសឹកនៅកម្ពុជាព្រះចៅអ៊ុងជីងក៏បញ្ជូនបេសកកម្មទូតមកកម្ពុជាដោយមានមឺនជាវជាបណ្ឌិតអសរសាស្ត្ររួមដំណើរមកជាមួយផងដើម្បីកត់ត្រាហេតុការណ៍ផ្សេងៗក្នុងបេសកកម្មនោះ ថែមទាំងបានកត់ត្រានៅទំនៀមទម្លាប់នៃការរស់នៅរបស់ប្រជាជនខ្មែរក្នុងសម័យនោះទុកជាកេរដំណែលរហូតដល់សព្វថ្ងៃមានឈ្មោះថាកំណត់ហេតុជីវតាក្វាន់ដែលមានន័យថាកំណត់ហេតុមឺនជីវឬកំណត់ហេតុបណ្ឌិតជីវបន្ទាប់ពីបានចងសម្ព័ន្ធមេត្រីនឹងរាជវង្សគូបេឡៃខាន់ហើយព្រះបាទជ័យវរ្ម័នទី8ក៏ផ្ទេររាជថ្វាយដល់រាជវង្សមួយអង្គនាមស្រិនទ្រវរ្ម័នជារាជសេនាសា ដែលបានរៀបអភិសេកនឹងបុត្រីរបស់ព្រះអង្គព្រះនាមស្រិនទ្រពេស្វរៈជោទាព្រះបាទជ័យវរ្ម័នទី8សោយទីវង្គតទៅទទួលព្រះមរណនាមថាព្រះបរមេស្វរៈបុត្រទីទៅវិញនៅវគ្គចុងក្រោយនេះឯកសារលោកជីវតាក្វាន់បានបង្ហាញការពិតថាព្រះបាទជ័យវរ្ម័នទី8ពុំបានផ្ទេររាជទៅបុត្រសេនាសានោះទេគឺបុត្រីរបស់ព្រះអង្គបានលួចយកព្រះខ័នរាជទៅថ្វាយ ព្រះបាទស្រិនទ្រវរ្ម័នជាស្វាមីទើបបានជារាជសម្បត្តិនគរកម្ពុជាធិបតីធ្លាក់ក្នុងអំណាចព្រះបាទស្រិនទ្រវរ្ម័នរីឯបុត្រាផ្ទាល់របស់ព្រះបាទជ័យវរ្ម័នដែលជារាជទាយាទបំរុងនឹងបានទទួលរាជនោះ
ក៏ភៀសព្រះកាយទៅកាន់ទ័ពមកដណ្ដើមរាជវិញដែរតែត្រូវកងទ័ពព្រះបាទស្រិនទ្រៈវរ្ម័នចាប់បានកាត់មរាមដៃមរាមជើងដាក់ឃុំទុកនៅក្នុងបន្ទប់ងងឹតរហូតទៅនេះជាសេចក្តីដែលជីវតាខ្វាន់គាត់ត្រាទុកនៅក្នុងសៀវភៅតើក្រោយពីនេះជីវតាខ្វាន់រៀបរាប់នៅទំនៀមទម្លាប់របស់ខ្មែរសម័យអង្គរដូចម្តេចខ្លះខ្ញុំបាទនឹងជម្រាបជូនជាបន្តនៅអតីតក្រោយនៅវគ្គបញ្ចប់នៃកម្ពុជាសម័យរុងរឿងនេះ ខ្ញុំបាទសូមជម្រាបបន្ថែមថាក្សត្រក្រុងរាជបន្តពីព្រះបាទស្រិនទ្រៈជ័យវរ្ម័ននិងព្រះបាទជ័យវរ្ម័នទី9គឺព្រះបាទស្រិនទ្រៈជ័យវរ្ម័ននិងព្រះបាទជ័យវរ្ម័នទី9ជារាជវង្សចុងក្រោយក្នុងសម័យអង្គររុងរឿងដែលនៅរយៈនោះឯកសារពុំមានចារចែងនៅព្រឹត្តិការណ៍អ្វីជាសំខាន់ឡើយយើងគ្រាន់តែដឹងថានៅគ្រិស្តសករាជ 1326ចិនបានបញ្ជូនបេសកជនមកទិញដំរីស្រុកពីស្រុកខ្មែរក្នុងរាជព្រះបាទស្រិនទ្រៈជ័យវរ្ម័ន នៅគ្រិស្តសករាជ1330ព្រះបាទជ័យវរ្ម័នទី9ដែលមានប្រវត្តិមិនច្បាស់ថាជានាតវង្សខាងអង្គណានោះបានចងសម្ព័ន្ធមេត្រីនិងប្រទេសចិននិងចាត់បេសកជនខ្មែរទៅប្រស្រ័យទាក់ទងមិត្តភាពនិងនគរដាវីតនៅគ្រិស្តសករាជ1234សូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំមៃសុភីវិទ្យុខ្មែរពិភពលោក ទីក្រុងលីយ៉ុងប្រទេសបារាំងបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពថ្ងៃនេះនាយកប្រវត្តិសាស្ត្រខ្មែរសូមជម្រាបជូននៅទំនៀមទម្លាប់នៃការរស់នៅរបស់ប្រជាជនខ្មែរក្នុងសម័យអង្គររុងរឿងតាមរយៈឯកសាររបស់លោកជីវតាក្វាន់សតវត្សទី 13 នៅប្រទេសចិនក្នុងរជ្ជកាលសន្តតិវង្សវង់ឈិងដែលភាសាទីជីហៅថាងួនជិងមានក្សត្រមង្គលត្រកូលយានក្រុងរាជ3អង្គគឺព្រះចៅឈិងយានវង្សគ្រិស្តសករាជ 1271 ព្រះចៅជិងវង្សគ្រិស្តសករាជ 1295 និងព្រះចៅតាទើវង្សគ្រិស្តសករាជ 1297 សម័យនោះលោកជីវតាខ្វាន់ជាអ្នកការទូតម្នាក់ទំនងជាមានឈ្មោះកំណើតថាជូធានអ៊ីមិងមានគោរមងារថាជូតាគឺនិងជូតាខ្វាន់ដែលទំនងជាមានន័យក្នុងភាសាខ្មែរថាមើលត្រកូលជូឬបណ្ឌិតត្រកូលជូចំណែកលោកពលពីយូហាក់យល់ថាជូធានអ៊ីមិងជារហស្សនាមរបស់គាត់ទៅវិញជីវតាខ្វាន់បានមកទស្សនាទីក្រុងអង្គរហើយក៏សរសេរកត់ត្រាអំពីទំនៀមរស់នៅរបស់ប្រជាជនខ្មែរសម័យអង្គរនោះទុកក្នុងឯកសារមួយឈ្មោះជេនឡាហ្វុងធូស៊ីតំកល់ទុកក្នុ
ចម្លងរបស់ជាភាសាបារាំងនិងភាសាអង់គ្លេសដោយប្រើសញ្ញាសត្វសពឡាតាំងនិងប្រើសញ្ញាសត្វសពយ៉ាក់ម៉ាំងជាជំនួយក្នុងការអានពាក្យចិនតាមសំនៀងភាសាកុកងឺគួយផ្ទុយទៅវិញលោកលីធៀមតេងបានប្រែមកជាភាសាខ្មែរតាមសំនៀងភាសាចិនជាជីវទៅវិញចំណែកអ្នកសិក្សាអក្សរសាស្ត្រចិនគេអានទៅតាមសំនៀងគួយដែលចិនជាជីវហៅថាភាសាកុកងឺនិងប្រើសញ្ញាសត្វសពឈូអ៊ីននិងភិនអ៊ីនជាជំនួយហៅថា phonetique ឬ romanisationទើបបានជាមានអក្សរាវិរុទ្ធសរសេរផ្សេងផ្សេងគ្នាក្នុងការបកប្រែឯកសារតែមួយពេលនេះយើងសូមលើកយកសៀវភៅរបស់លោកលីធៀមតេងមកពន្យល់ជូនដើមឡើយអ្នកសិក្សាប្រវត្តិសាស្ត្រខ្មែរតែងបានស្គាល់ឈ្មោះលោកជីវតាក្វាន់តាមរយៈអ្នកប្រវត្តិវិទូបរទេសកាលនោះគ.ស.1819នៅរាជធានីឧដុង្គមានជ័យលោកអាប៊ែលរ៉េមីសាតបានប្រមូលឯកសារផ្សេងផ្សេងមកចងក្រងប្រវត្តិសាស្ត្រខ្មែរក៏ប្រែអត្ថបទរបស់លោកជីវតាក្វាន់ដោយអង់គ្លេសជាភាសាបារាំងយកមកបញ្ចូលជាសក្តិភាពផងគ្រិស្តសករាជ1902លោកពលពេលយូចេញទៅសិក្សាភាសាចិននៅស្រុកចិនផ្ទាល់ក៏បកប្រែអត្ថបទទាំងអស់របស់លោកជីវតាក្វាន់មកបោះពុម្ពផ្សាយជាផ្លូវការទៅក្នុងប៊ូលេតាំងឬលីកូលហ្វ្រង់សេដឌីសថាមូរយ៉ង BEFU នៅប្រទេសអាណាគ្រិស្តសករាជ1951
លោកសោកស្ដេចក៏លើកយកសេចក្តីទាំងអស់នោះមកចងក្រងជាសៀវភៅមួយភ្ជាប់នឹងសេចក្តីអធិប្បាយយ៉ាងក្បោះក្បាយទៀតផងរីឯគុនខ្មែរអ្នកសិក្សាប្រវត្តិសាស្ត្រក៏សាកល្បងប្រែអត្ថបទទាំងនោះពីភាសាបារាំងមកជាភាសាខ្មែរតែងអល់អេកនិងវាក្យសព្ទទាំងឡាយដែលសរសេរជាមួយនឹងសត្វសាបឡាតាំង ពំដឹងថាអានដូចមួយដេចឲ្យត្រូវនឹងសម្ដែងចិនទើបបានជានៅគ្រឹះសករាជ1964លោកលីធៀមតេងក៏ទទួលបេសកកម្មទៅដល់បណ្ណាល័យជាតិក្រុងប៉េកាំងគឺក្រុងប៉េកាំងខាងផ្នែកសៀវភៅកម្រដោយបានទទួលការជ្រោមជ្រែងពីព្រឹទ្ធាចារ្យចិនម្នាក់អាយុ61ឆ្នាំឈ្មោះទៀសឺមេងអនុញ្ញាតនាំលោកចូលទៅថតដោយម៉ាស៊ីនថតបានឯកសារមួយចប់ គ្រប់ចំនួន68ទំព័រត្រង់វគ្គប្រជាជនជើងចាក់ទេសកកម្មទូតឲ្យចូលទៅប្រទេសចិនឡាមានទាំងលោកជីវតាក្វាន់តាមទៅធ្វើការគាត់ត្រាជាមួយផងការលោកលីធៀមទេងត្រឡប់មកមាតុភូមិវិញលោកក៏ផ្តិតចេញជាសភៅមួយនៅជាអសរដើមទាំងស្រុងគឺអសរចិនលោកធ្លាប់សិក្សាភាសាចិន4ឆ្នាំដែរកាលពីឆ្នាំ1640ក៏ប៉ុន្តែភ្លេចអស់វាយសេចក្តីលោកជីវតាក្វាន់មិនបាយសោះ ព្រោះលោកជីវតាក្វាន់ជាចិនស្រុកវិញតាខេត្តជាកាំងចូលមកកាត់ត្រានៅក្រុងអង្គរយកព័ត៌មានតាមពួកចិនកណ្ដាលនិងពួកចិនទីជីវដែលចោះមកពីគួងទុងនិងគួងតាំងនិយាយភាសាខុសគ្នាពីមួយបែបទៅមួយបែបរោគប្រកបមិនឃើញទេហើយឈ្មោះស្រុកខ្មែរក៏មិនដូចគ្នាដែរព្រោះតែយ៉ាងនឹងហើយបានជាលោកលីធៀមទេងតាក់ទងនឹងមិត្តភក្តិម្នាក់ឈ្មោះអឹងឡាយជាអ្នកនិពន្ធរឿងចិនប្រែជាខ្មែរ តាំងពីឆ្នាំ1655ឆ្នាំ1655លោកអឹងឡាយនោះក៏ក្លាយជាអ្នកឯកទេសខាងប្រែកុនចិនទោះជារឿងសម័យឬរឿងបុរាណមានប្រើពាក្យចាស់ៗពីជំនាន់ណាក៏ដោយក៏គាត់ធ្លាប់ជួបប្រទះគ្មានចន្លោះលោកអឹងឡាយក៏ជួយប្រែអត្ថបទជីវតាក្វាន់បានមួយចប់ត្រង់ណាពិបាកពេកក៏ដេញសួរទៅវចនានុក្រមចិនជាបន្ថែមគាត់ទាំងទៀតដើមទុកបញ្ជាក់ផង យិនមិត្តលោកម្នាក់ទៀតឈ្មោះម៉ាអៀងជាគ្រូបង្រៀនភាសាខ្មែរក្នុងសាលាចិនក៏ជួយប្រែមួយផ្នែកទៀតតែនៅមិនទាន់ចប់សពគ្រប់សមនឹងសេចក្តីប្រែរបស់លោកផ្ទាល់ផងលោកក៏យកសេចក្តីប្រែទាំងនោះទៅប្រៀបធៀបនឹងអត្ថបទបារាំងរបស់លោកពូលពេលយោធានទៀតក៏នៅតែមិនអស់ចិត្តក៏ហួតថ្ងៃមួយលោកលីធៀមតេងបានជួបនឹងគ្រូចាស់របស់លោកម្នាក់ឈ្មោះតាំងស៊ុយគួងអាយុ 71ឆ្នាំគ្រប់ជាសាស្ត្រាចារ្យខាងអក្សរសាស្ត្រចិននិងជាអ្នកសិក្សាស្រាវជ្រាវផ្នែកនេះដោយខ្លួនឯងតាមបែបវិធីសិក្សាចិនបុរាណលោកតាំងស៊ុយគួងក៏ជួយផ្ទៀងផ្ទាត់ម្ដងវិធីធ្វើការកែកន់ខ្លះដោយលើកយកភាសាជាជាងមកធ្វើជាគោលគឺបានជាអានឈ្មោះជីវតាក្វាន់ថាជីវតាក្វាន់អានពាក្យជាគួរឆាយថាកម្ពុជាអញ្ចឹងទៅ លុះសម្រាប់ការបកប្រែពីចិនមកខ្មែរហើយលោកលីធៀមតេងក៏ចាត់ចែងបោះគុំជាសភៅឡើងដាក់ចំណងជើងថាកំណត់ហេតុរបស់ជីវតាក្វាន់អំពីប្រពៃណីអ្នកស្រុកចិនឡាបោះគុំផ្សាយលើកទី1នៅឆ្នាំ 1969និងលើកទី2នៅឆ្នាំ1973បាទជាបន្តទៅនេះខ្ញុំបាទសូមជម្រាបជូនថាតើនៅក្នុងសភៅនោះលោកជីវតាក្វាន់មានសរសេរដូចម្តេចខ្លះ តាមរយៈសភៅជីវតាក្វាន់របស់លោកលីធៀមតេងមាន 40 អត្ថបទហើយជាដំបូងនោះមានសេចក្តីផ្ដើមដែលមានចំណងជើងថាប្រពៃណីអ្នកស្រុកចិនឡារីឯអត្ថបទផ្សេងៗជាបន្តទៅនោះគឺមានស្ដីអំពីបរិវេណនៃទីក្រុងអំពីដំណាក់ស្ដេចនិងលំនៅឋាននៃប្រជាជនអំពីសម្លៀកបំពាក់អំពីមន្ត្រីអំពីលទ្ធិសាសនា 3 បែបអំពីអ្នកស្រុកអំពីស្ត្រីសម្រាលកូនអំពីស្ត្រីប្រមុំអំពីទាសាទាសីអំពីភាសាអំពីមនុស្សព្រៃអំពីអក្សរសាស្ត្រអំពីពេលជុលឆ្នាំអំពីការកាត់ក្តីអំពីជំងឺស្រែងអំពីមរណភាពអំពីការផ្ជួដាំអំពីទឹកដីអំពីផលានុផលអំពីរបរចំនួន អំពីទំនិញចិនដែលគេត្រូវការអំពីស្មៅនិងដើមឈើអំពីសត្វស្លាប់អំពីសត្វជើងបួនអំពីបន្លែបង្ការអំពីត្រីនិងសត្វលូនអំពីការបិតស្រាអំពីគ្រឿងទេសអំបិលទឹកខ្មេះទឹកស៊ីអ៊ីវនិងមីអំពីដង្កូវនាងនិងដើមមនអំពីប្រដាប់ប្រើប្រាស់អំពីរទេះនិងអង្រឹងស្នែងអំពីទូកច្រវា
អំពីខេត្តអំពីស្រុកភូមិអំពីប្រមាត់ប្រម៉ង់អំពីរឿងចម្លែកមួយអំពីការងូតទឹកអំពីការជុលជ្រកនៅអំពីកងទ័ពនិងចុងក្រោយអត្ថបទស្តីអំពីការយាងចេញនៃព្រះមហាក្សត្ររួមទាំងអស់40អត្ថបទហើយជាបឋមនេះខ្ញុំបាទសូមជម្រាបជូននៅស្តីផ្ដើមស្តីអំពីប្រពៃនេះអ្នកស្រុកកេនឡារឿងរ៉ាវទាំងអស់នេះលោកគឺតាគួងបាននិពន្ធឡើងក្នុងរជ្ជកាលរាជសត្តតិវង្សមុនគឺនៅស្រុកវែងតាហើយក្រោយមកលោកកៅគួងបានកែសម្រួលក្នុងរវាងរាជសត្តតិវង្សមេញក្នុងស្រុកសេងអានសេចក្តីអធិប្បាយទាំងស្រុងមានដូចតទៅជីនឡាឬចាមឡាអ្នកប្រទេសនេះហៅខ្លួនឯងថាកាន់ថៃជឺតាមកំណត់ខ្លះរបស់ពួកប្រជាប្រទេសបានហៅថាកម្ពុជាដែលមានសម្លេងស្រដៀងនឹងកម្ពុជាដែរខ្ញុំចាប់ធ្វើដំណើរចេញពីស្រុកអ៊ូជីមតាមផ្លូវទឹកតាមទន្លេស្រុកម៉ាំងគួយនិងគួងតុងកាត់សមុទ្រឈិតជីវទៅដល់សមុទ្រកៅជីវក៏បានទៅដល់ទីក្រុងចាមប៉ាក់បន្តដំណើរបន្តខ្យល់ចេញពីក្រុងចាមទៅអស់រយៈពេលកន្លះខែទៀតក៏បានទៅដល់ស្រុកជីងផៅទំនងជាមានន័យថាចម្ពូដែលជាព្រំដែននៃប្រទេសនេះលុះចេញពីជីងផៅទៅទៀតឆ្លងផុតសមុទ្រខុនលុនក៏ដល់ទៅមាត់ពាមគឺបែកចេញពីមាត់សមុទ្រទៅជាដៃទន្លេច្រើនច្រកណាស់ក្នុងបណ្ដាច្រកទាំងនោះមានតែច្រកទី5ទេទើបអាចចូលទៅបានក្រៅពីនេះគេដឹងថាមានទឹករាក់ណាស់នាវាធំធំមិនអាចធ្វើដំណើរបានឡើយត្រង់ពីមជាមាត់ច្រកនោះឃើញមានព្រៃសុបទ្រុបហើយក្រៅពីនេះមានវាលខ្សាច់ពណ៌លឿងនិងមានដើមបបុកនិងអំពៅព្រៃដុះបែកផ្កាសសម្ព្រុះម្លោះហើយអ្នកដំណើរពិបាកដំណាំផ្លូវរកច្រកចូលទៅណាស់ចូលផុតពីមាត់ពីមធ្វើដំណើរតាមដងទន្លេឆ្ពោះទៅទិសខាងជើងអស់រយៈដំណើរប្រមាណកន្លះខែទៀតទើបបានទៅដល់ស្រុកមួយឈ្មោះឆេណាំទំនងមកពីជាថាឆ្នាំងដែលជាខេត្តមួយនៃប្រទេសនេះលុះធ្វើដំណើរដល់ឆេណាំបណ្ដោយតាមទឹកពោទៅជើងអស់ពេល10ថ្ងៃទៀតកាត់ភូមិពូលូវឈឹងប្រែថាភូមិកណ្ដាលផ្លូវពុតឈឹងតែថាភូមិព្រះពុទ្ធឆ្លងកាត់សមុទ្រទឹកសាបទៅទៀតទើបបានដល់ទៅទីក្រុងកាងពីងឈូទំនងជាមានន័យថាកំពែងជួរក្រុងនេះមានទំហំ50លី1លីប្រវែង1800ហិកតាបើតាមសៀវភៅពួកបច្ចមប្រទេសសរសេរថាប្រទេសនេះមានទំហំដី7000លីនិងមានព្រំប្រទល់ខាងជើងទល់នឹងក្រុងចាមប៉ាគឺត្រូវធ្វើដំណើរអស់ពេលកន្លះខែខាងនិរតីនៅឃ្លាតពីស្រុកសៀមចម្ងាយផ្លូវកន្លះខែដែរនៅខាងត្បូងឃ្លាតពីទីក្រុងហួងអ៊ូចម្ងាយផ្លូវ10ថ្ងៃឯខាងកើតប្រទេសនេះគឺមហាសមុទ្រហើយដែលជាប្រទេសមួយធ្លាប់ទាក់ទងខាងសេដ្ឋកិច្ចជាមួយស្រុកយើងតាំងពីដើមរៀងមកផងនៅគ្រាដែលប្រទេសចិនក្នុងរាជសន្តតិវង្សម៉ុងហ្គោលបានត្រួតត្រាលើមហាសមុទ្រក្នុងទ្វីបលោកហើយលោកជាប់មកពលមេតបធំឈ្មោះជុនតូដែលនៅឈរប្រចាំការត្រួតត្រាទីក្រុងចាមបានចាត់មន្ត្រី2នាក់គឺលោកហួពេកហោអ្នកមានបានវាសមួយនិងលោកឆៃហោឲ្យទៅកាន់ប្រទេសចិនឡាតែត្រូវប្រទេសនេះចាប់ឃុំទុកមិនឲ្យមកវិញលុះដល់រជ្ជកាលស្ដេចងុនជេងគ្រិស្តសករាជ1292ខែទី6ព្រះរាជាអង្គនេះទ្រង់ចាត់ទេសកកម្មទូតមួយមកប្រទេសចិនឡាហើយពេលនោះខ្លួនខ្ញុំក៏ត្រូវចាត់មកជាមួយដែរគឺនៅក្នុងខែទី2នៃឆ្នាំបន្ទាប់មកយើងបានចាក់ចេញពីស្រុកមេងទីនោះមកទៀតលុះថ្ងៃ15ខែទី3ទើបដល់ទីក្រុងចាមនៅកណ្ដាលផ្លូវជួបនឹងខ្យល់បក់បញ្ច្រាស់ពីមុខមកវិញដែលជាហេតុនាំឲ្យមានការរអាក់រអួលក្នុងដំណើរដល់មកខែ7ដែលជាសរិទ្ធរដូវទើបបានមកដល់ប្រទេសនេះព្រមចំណុះចុះចូលទៅលុះដល់មករជ្ជកាលស្ដេចតៃតេគ្រិស្តសករាជ1297ខែទី6ខ្ញុំជិះនាវាត្រឡប់មកវិញហើយដល់ថ្ងៃ12ខែ8ទើបនាវាចូលចតដល់កំពង់ផែស្រុកស៊ីមេងចំពោះរឿងប្រពៃណីនិងកិច្ចការនៃប្រទេសចេនឡានេះខ្ញុំមិនបានដឹងល្អិតល្អន់អស់តែក្តីសពគ្រប់មែនតែខ្ញុំបានដឹងដោយត្រួសត្រាសអាចនឹងជម្រាបបានដែរបាទនេះជាសេចក្តីផ្ដើមនៅក្នុងឯកសាររបស់លោកជីតាខ្វាត់ស្តីអំពីប្រពៃណីអ្នកស្រុកចេនឡាសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនហើយនៅអាទិត្យក្រោយខ្ញុំបាទនឹងជម្រាបជូននៅអត្ថបទផ្សេងៗជាបន្តទៅទៀតពីខ្ញុំ
ីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំងបងប្អូនរួមជាតិជាទីរាប់អាននិងជាទីនឹករលឹកសប្តាហ៍នេះខ្ញុំបាទមីសុភីសូមជម្រាបជូនជាបន្តអំពីទំនៀមទម្លាប់នៃការរស់នៅរបស់ប្រជាជនខ្មែរនៅសម័យអង្គរតាមរយៈអត្ថបទកំណត់ហេតុរបស់លោកជីវតាក្វាន់ដែលប្រែជាភាសាខ្មែរដោយលោកលីធៀមទីងកាលពីអតីតមុនខ្ញុំបាទបានជម្រាបថានៅក្នុងឯកសាររបស់លោកជីវតាក្វាន់មានចំនួន40អត្ថបទដែលផ្ដើមឡើងស្ដីអំពីបរិវេណនៃទីក្រុងជាអត្ថបទទី1នៅសម័យអង្គររុងរឿងព្រះរាជធានីយសោធបរៈស្ថិតនៅខាងជើងប្រាសាទអង្គរវត្តទីក្រុងនេះមានទំហំដី50ស្តាតឌឺទួស្មើនឹង5 miles in circumference ដែលលោកជីវតាក្វាន់សរសេរថាមានបរិវេណកំពែង20លីនៅក្រៅរាជធានីមានទឹកគូព័ទ្ធមួយជុំក្រុងនិងមានកំពែងថ្មព័ទ្ធជុំវិញ2ជាន់កំពែងនីមួយៗកម្ពស់20ហត្ថគឺទាបជាង10ម៉ែត្រពីមួយជាន់ទៅមួយជាន់ឆ្ងាយពីគ្នាជាង100ហត្ថប្រមាណជា50ម៉ែត្រត្រង់ចន្លោះកំពែងទាំង2ជាន់នោះមានដើមដើមជ្រៃជាច្រើនពីលើដីជម្រាលដ៏រលីងស្អាតផងមានថ្នល់ចូលទៅកាន់រាជធានី5ច្រកដែលអាចចូលទៅបានទាំង4ទិសហើយនៅទិសខាងកើតមានផ្លូវចូល2ច្រកជាផ្លូវធំតាមច្រកនីមួយៗមានស្ពានឆ្លងគូដែលសង់ពីថ្មនិងមានបដិមាថ្មឆ្លាក់ជារូបទេវតានិងយក្សទាញពស់នាគវាសគីក្បាល9ជាបង្កាន់ដៃស្ពានដូចគ្នានៅតាមខ្លោងទ្វារនីមួយៗមានទ្វារបិទបើកប្រចាំការថ្ងៃនិងយប់យាមល្បាតតឹងរឹងមិនឲ្យសត្វឆ្កែនិងមនុស្សធ្លាប់មានពីរត់កំបុតមរៀមជើងចូលទៅបានឡើយតាមជ្រុងទាំង4ក្នុងបរិវេណក្រុងមានប្រាង្គប្រាសាទថ្មគ្រប់ជ្រុងនៅកណ្តាលក្រុងមានប្រាសាទមាសមួយដ៏ធំលើសគេទំនងជាកាលនោះប្រាសាទបាយ័នមានក្បាច់រចនាធ្វើពីមាសបិទជាប់ពាសពេញនោះផងឬមួយក៏លាបទឹកមាសនៅក្បែរប្រាសាទមាសនោះមានប្រាសាទថ្មជាបរិវារចំនួន20ប្រាសាទទៀតដ៏មានបន្ទប់ថ្មរាប់រយបន្ទប់នៅខាងកើតប្រាសាទមាសមានស្ពានមាសមួយដែលលោកជីវតាក្វាន់ក៏ត្រាថាមានតោមាស2នៅសងខាងស្ពាននោះសូម្បីតែពុទ្ធបដិមាករ8អង្គនៅតាមប្រាសាទគ្រប់ជ្រុងទាំង4ក៏សឹងតែទ្រង់មាសទាំងអស់នៅខាងជើងប្រាសាទមាសឆ្ងាយបន្តិចមានប្រាសាទស្ពាន់មួយធំដែលមានកម្ពស់ខ្ពស់ជាងប្រាសាទមាសហើយនៅពីក្រោយប្រាសាទស្ពាន់នោះមានបន្ទប់ថ្មប្រមាណជា10បន្ទប់ទៀតទៅខាងជើងបន្តិចទៀតទើបជាដំណាក់ស្ដេចរួមដោយប្រាសាទមាសមួយនៅចំកណ្ដាលទីលានដំណាក់នោះបើគេធ្វើដំណើរចេញពីក្រុងតាមខ្លងទ្វារចក្រណឧបរៈទៅប្រមាណជាងកន្លះលីស្មើនឹងកន្លះស្តាដឬស្មើនឹង200យ៉ាដនៅខាងត្បូងរាជធានីនោះមានប្រាសាទមួយធំស្គមស្កាយប្រកបកំពូលបញ្ចសូលដ៏មានកំពូលបាកាននៅចំកណ្ដាលនិងកំពូល4ទៀតព័ទ្ធជុំវិញលោកជីវតាក្វាន់យល់ថានេះគឺជាមហាចេតិយលូប៉ាន់ឬលូប៊ូនពាក្យលូប៉ាន់ឬលូប៊ូនគឺជានាមទេវៈវិស្វករមួយអង្គឬក៏ជានាមមេជាងអច្ឆរិយៈម្នាក់ដែលបានបង្កប់ឲ្យចិនចេះបង្កើតឧបករណ៍ប្រើប្រាស់គ្រប់មុខក្នុងរឿងព្រេងចិនរឿងព្រេងលូប៉ាន់នេះក៏ស្របគ្នានឹងរឿងព្រេងខ្មែរដែលដំណើរថាព្រះពុស្ណូកាឬគ្រូធំបានកាឡាខ្លួនជាមេជាងមកសង់ប្រាសាទអង្គរវត្តត្រឹមតែមួយយប់ប៉ុណ្ណោះសមនឹងប្រាសាទអង្គរវត្តមានកំពូល5ដូចចាត់ដីផងលោកជីវតាក្វាន់ក៏ហៅប្រាសាទអង្គរវត្តខ្មែរថាម៉ងលូប៉ាន់ឬម៉ងលូប៊ូនដែលមានន័យថាចាត់ដីឬភ្នូព្រះពុស្ណូកាក៏ជាប់ជាទំនៀមចិនហៅអង្គរវត្តថាម៉ងលូប៊ូនរហូតដល់សព្វថ្ងៃនៅខាងកើតរាជធានីមានស្រះធំមួយនិងមានប្រាសាទមួយទៀតជាប់នឹងមាត់ច្រាំងខាងត្បូងនៅជាប់នឹងប្រាសាទនោះមានពុទ្ធរូបមួយអង្គធំសាងពីស្ពាន់សុទ្ធសាធមានទម្រង់បែបបត់ជាព្រះផ្ទុំមានទឹកចេញពីត្រង់ផ្សិតហូរធ្លាក់ចុះទៅក្នុងស្រះនោះជានិរន្តរ៍ដែលលោកពូលពេលយោយល់ថានោះគឺជាប្រាសាទមេបុណ្យខាងលិចសព្វថ្ងៃនេះ
ៅខាងជើងរាជធានីមានប្រាសាទមាសមួយទៀតរាង4ជ្រុងមានបន្ទប់ថ្មក៏រាប់រយបន្ទប់ដែរនៅទីនេះមានរូបចម្លាក់តោមាសនិងពុទ្ធបដិមាករលាបទឹកមាសក្រៅពីនេះមានរូបដំរីគូសេះទាំងរូបសន្ធឹកសន្ធាប់ទៀតសឹងតែជាមាសនិងស្ពាន់លោកពូលពេលយោយល់ថាទីនេះគឺជាប្រាសាទនាគពាន់ក៏ប៉ុន្តែលោកទីតាខ្វាន់ពុំបានបញ្ជាក់ថាប្រាសាទនោះមានសន្តានជារូបនាគពាន់ទេឬមួយក៏ប្រាសាទរៀង4ជ្រុងនោះបាក់បែកបាត់អស់ទៅហើយចំណែកនៅខាងលិចរាជធានីទំនងជាទ្វារភូតឬទ្វារមរណៈទើបបានជាពុំមានវត្តមានអ្វីនៅក្នុងឯកសារបាទនេះគ្រាន់តែជាសេចក្តីសន្និដ្ឋានរបស់ខ្ញុំបាទដែលរៀបរាប់ពីទីក្រុងយសោធបរៈនៅសម័យអង្គរតាមរយៈឯកសារបារាំងរបស់លោក Abel Remusat និងតាមរយៈឯកសារអង់គ្លេសរបស់លោក G. Gilman ចំណែកក្នុងឯកសារដើមរបស់លោកយូតាខ្វាន់តើលោកលីធៀមទិញបកប្រែមកជាខ្មែរដោយមិនដឹងខ្លះសូមអញ្ជើញបងប្អូនរីករាយអារម្មណ៍ជាមួយអត្ថបទរបស់លោកលីធៀមទិញដោយតទៅនេះកំណត់ហេតុយូតាខ្វាន់ប្រពៃណីអ្នកស្រុកទៀនឡាអត្ថបទទី1ចំណងជើងបរិវេណនៃទីក្រុងលោកយូតាខ្វាន់រៀបរាប់ថាបរិវេណនៃទីក្រុងនេះមានទំហំ20លីនិងទ្វារ5ទ្វារទាំងនោះសុទ្ធតែសាងកម្រាស់ពីរជាន់ក្នុងក្រៅគឺនៅទិសខាងកើតមានទ្វារ2ក្រៅពីនេះក្នុងមួយទិសមានទ្វារតែមួយទេនៅក្រៅកំពែងក្រុងសុទ្ធតែមានប្រឡាយទឹកធំធំពីក្រៅប្រឡាយនោះមានផ្លូវដើរទៅកាន់ស្ពានធំធំហើយនៅសងខាងស្ពាននីមួយនីមួយមានទេវរូបថ្ម54ដូចជារូបមេតបថ្មដ៏ធំធំដូចនេះដែររូបទាំងនោះដូចគ្នានៅតាមច្រកទាំង5បង្កាន់ដៃស្ពានទាំងនេះគេធ្វើអំពីថ្មហើយមានឆ្លាក់ជារូបពស់ដ៏ធំដែលមានក្បាល9ឯរូបថ្មទាំង54នោះសុទ្ធតែយកដៃចាប់ទាញពស់នេះឯងហាក់ដូចជាមិនចង់ឲ្យស្ទុះទៅរួចនៅខាងលើខ្លោងទ្វារមានពុទ្ធរូបថ្ម5អង្គបែរភក្ត់ទៅទិសខាងលិចហើយមួយអង្គស្ថិតនៅចំកណ្តាលគេមានទឹកមាសល្អស្រស់ផងនៅសងខាងទ្វារមានឆ្លាក់រូបដំរីថ្មទៀតកំពែងទីក្រុងគេធ្វើពីថ្មទាំងអស់មានកម្ពស់20ហត្ថតម្រៀបថ្មយ៉ាងជិតហើយមាំណាស់នៅពីលើគ្មានស្មៅដុះឡើយតែនៅចន្លោះមួយជុំមួយជុំមានដាំដើមជ្រៃឯផ្ទៃក្នុងនៃកំពែងដែលមានចន្លោះពីគ្នាដល់ទៅជាង100ហត្ថនោះស្ថិតនៅជាដីជំរាលបីដូចជំរាលនៃភ្នំរលីងស្អាតណាស់លើកំពែងដែលមានផ្ទៃជាដីជំរាលនោះមានទ្វារធំធំដែលបិទជិតនៅពេលយប់ហើយបើកចំហនៅពេលថ្ងៃតាំងពីព្រលឹមនឹងមានអ្នកយាមប្រចាំការជានិច្ចសត្វឆ្កែគេមិនឲ្យចូលទៅក្នុងទ្វារនេះទេជនណាដែលធ្លាប់មានទោសត្រូវគេកាត់មករៀមជើងក៏មិនឲ្យចូលដែរកំពែងព័ទ្ធជុំវិញនោះមានជ្រុងជ្រោយល្អណាស់ហើយនៅត្រង់ជ្រុងនីមួយនីមួយសឹងមានប្រាង្គថ្មមួយខ្ពស់នៅប្រចាំគ្រប់ជ្រុងនៅកណ្តាលទីក្រុងនេះមានប្រាសាទមាសមួយនឹងនៅជិតខាងនេះមានប្រាង្គប្រាសាទជាង20ទៀតព្រមទាំងមានបន្ទប់ថ្មចំនួនច្រើនរយបន្ទប់ផងនៅប៉ែកខាងកើតមានស្ពានមាសមួយមានរូបតោមាស2ស្ថិតនៅអមខាងឆ្វេងនិងខាងស្ដាំស្ពានមាសមានព្រះពុទ្ធរូបមាស8អង្គតម្កល់នៅតម្រៀបគ្នាចំពីក្រមប្រាង្គសីលានៅខាងជើងប្រាសាទមាសចម្ងាយប្រមាណជាង1លីមានប្រាសាទស្ពាន់មួយទៀតដែលមានកម្ពស់ខ្ពស់ជាងប្រាសាទមាសគួរឲ្យគេគយគន់ណាស់ចំពីក្រោយប្រាសាទស្ពាន់នេះឃើញមានបន្ទប់ថ្មប្រហែលជា10ដែរចេញពីនេះទៅខាងជើងថែមមួយលីទៀតគឺជាព្រះរាជដំណាក់ដែលស្ដេចគង់នៅនៅក្នុងល្វែងដែលជាព្រះរាជដំណាក់នោះមានប្រាង្គមាសមួយទៀតទំនងជាដោយហេតុនេះហើយដែលពួកឈ្មួញបរទេសតែងដំណាលថាប្រទេសចេនឡាថ្កុំថ្កើងរុងរឿងណាស់ចេញពីកំពែងតាមទ្វារខាងត្បូងទៅចម្ងាយប្រមាណជាងកន្លះលីតាមពាក្យចចាមអារាមគេនិយាយថាមានចែកដីលូ4សង់តែមួយយប់ភ្នោសពឬចែកដីលូ4ស្ថិតនៅក្រៅកំពែងខាងត្បូងជាងកន្លះលីហើយមានបរិវេណព័ទ្ធជុំវិញប្រមាណជាង10លីនិងមានបន្ទប់ថ្មជាច្រើនរយទៀតផងនៅស្រះខាងកើតកំពែងនគរប្រមាណចម្ងាយ10លីមានប្រាសាទថ្មីមួយទៀតដ៏មានបរិវេណព័ទ្ធជុំវិញប្រវែង100លីនៅក្នុងប្រាសាទនេះមានព្រះពុទ្ធរូបមួយអង្គទ្រង់ផ្ទុំដែលសាងពីស្ពាន់ហើយមានទឹកចេញជានិច្ចពីត្រង់ផ្ចិតហូរធ្លាក់ទៅក្នុងស្រះធំមួយនៅពីខាងជើងប្រាសាទនេះ
នៅទីខាងជើងកំពែងនគរចម្ងាយប្រមាណ5លីមានប្រាសាទមាសរាងបួនជ្រុងនិងមានបន្ទប់ថ្មជាច្រើនរយហើយនៅក្នុងនោះគេឃើញមានព្រះពុទ្ធរូបមាសរូបសឹងមាសរូបដំរីរូបគោរូបសេះនិងវត្ថុដទៃទៀតធ្វើពីស្ពាន់ច្រើនឥតគណនាបាទនេះជាសេចក្តីរៀបរាប់របស់លោកជីវតាខ្វាន់ស្ដីអំពីបរិវេណនៃទីក្រុងអត្ថបទទី2អំពីដំណាក់និងលំនៅឋាន លោកជីវតាខ្វាន់រៀបរាប់ថាព្រះដំណាក់ផ្ទះនាម៉ឺនមន្ត្រីនិងផ្ទះអ្នកមានទាំងអស់សុទ្ធតែបែរមុខទៅកើតព្រះរាជដំណាក់ស្ថិតនៅខាងជើងប្រាសាទមាសនិងស្ពានមាសហើយនៅជិតមាត់ទ្វារដ៏មានបន្ទាយព័ទ្ធជុំវិញប្រវែង 5 ឬ 6 លីក្បឿងប្រក់តួប្រាសាទកណ្ដាលធ្វើពីសំណឯអគារផ្សេងៗទៀតសឹងប្រក់ក្បឿងធ្វើពីដីដុតពណ៌លឿង សសរនិងស៊ុមទ្វារសុទ្ធតែឆ្លាក់ឬគូររចនារូបផ្សេងផ្សេងតែភាគច្រើនគឺរូបព្រះពុទ្ធដំបូលទាំងនោះល្អមើលណាស់របៀងប្រាសាទនិងថែវយ៉ាងវែងអាចដើរបានជាផ្លូវខ្វាត់ខ្វែងហើយដំបូលនោះក៏ខ្ពស់ខ្ពស់សម្បើមណាស់ទីនេះជាកន្លែងព្រះរាជវាំងដែលស្ដេចទ្រង់ប្រកបកិច្ចការផែនដីមានបង្អួចមាសមួយនៅខាងស្ដាំនិងខាងឆ្វេងនៃកន្លែងស្ដេចគង់ប្រថាប់ មានសសរ4ជ្រុងតម្កល់កញ្ចក់តម្រៀបគ្នាប្រមាណជា40ឬ50បន្ទះ ដាក់ដង្ហែតាមជ្រុងបង្អួចនេះកំណល់ទ្រមានរូបរាងជាដំរីខ្ញុំឮគេនិយាយថាទីត្រង់នេះមានរបស់ផ្លែកៗច្រើនណាស់ប៉ុន្តែបំរាមតឹងតែងពេកមិនអាចអនុញ្ញាតឲ្យចូលមើលបានក្នុងបណ្ដារឿងផ្លែកទាំងនោះមានការមួយថានៅកណ្ដាលប្រាសាទមានប្រាង្គមាសមួយហើយថារល់ជប់ស្ដេចតែងឡើងទៅផ្ទុំលើប្រាង្គមាសនោះអ្នកស្រុកគេមានជំនឿហើយនាំគ្នានិយាយថា នៅក្នុងប្រាង្គមាសនោះឯងមានបីសាច់មួយមានរូបជាពស់ក្បាល 9បីសាច់នោះជាព្រះភូមិរក្សាព្រះនគររលយុបបីសាច់តែងតំណែងខ្លួនជាមនុស្សស្រីហើយស្ដេចត្រូវរួមប្តីប្តិតនឹងនាងសូម្បីតែមហេសីឬស្នំស្និទ្ធព្រះអង្គក៏មិនហ៊ានចូលទៅក្នុងទីនោះដែរលុះដល់មកឈឹងម្យាមទើបស្ដេចចេញមកពីនាងពស់នោះមករួមរាក់នឹងមហេសីឬស្រីស្នំដល់ទីទៀតបាន បើបាត់ពស់នោះមិននិមិត្តមកទេនោះថាគ្រោះថ្នាក់នឹងមកដល់អាយុស្ដេចហើយរឿងរ៉ាវអាក្រក់នឹងកើតឡើងបើស្ដេចមិនបានយាងជួលទៅទីនេះមួយយប់ណាហើយពេលនោះអភិមង្គលនឹងពិតជាកើតឡើងភ្លាមមិនខានដែរបន្ទាប់មកដំណាក់ព្រះញាតវងឬលំនៅនាម៉ឺនមន្ត្រីធំៗសងយ៉ាងធំទូលាយស្ដុកស្ដំប្លែកពីផ្ទះអ្នកស្រុកសាមញ្ញផ្ទះទាំងនោះសុទ្ធតែប្រក់ស្លឹក មានតែផ្ទះអ្នកធំនិងវិហារទេដែលប្រក់ក្បឿងហើយទំហំផ្ទះទាំងនោះត្រូវសង់ទៅតាមលំដាប់យសស័ក្តិនៃម្ចាស់ផ្ទះផងចំណែកផ្ទះប្រជារាស្រ្តវិញសុទ្ធតែប្រក់ស្លឹកទំនងជាប្រក់ស្បូវគេមិនហ៊ានប្រក់ក្បឿងទេឯទំហំសោតសង់ទៅតាមធនធានខ្លួនតែមិនហ៊ានសង់ឲ្យដូចលំនាំអ្នកធំឡើយបាទនេះជាអត្ថបទទី 2 ដែលស្ដីអំពីដំណាក់ស្ដេចនិងលំនៅឋាន បងប្អូនរួមចិត្តនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទនឹងជម្រាបជូននៅអត្ថបទផ្សេងៗជាបន្តនៅអាទិត្យក្រោយទៀតសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំមីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង